មន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងនៅតែទទូចឲ្យរបបក្រុងភ្នំពេញដោះលែងអ្នកទោសនយោបាយនៅតាមមូលដ្ឋានយុវជនខ្មែរនៅកូរ៉េខាងត្បូងអំពាវនាវឲ្យលោកហ៊ុនសែនឈប់លាបពណ៌អ្នកមិនស្របនឹងការដឹកនាំរបស់ខ្លួនថាជាសត្រូវតុលាការខេត្តប្រស័យអនុសម្រេចដាក់ទោសពលរដ្ឋសហគមន៍អូខ្សាច់4អ្នកឲ្យជាប់ពន្ធនាគារម្នាក់មួយឆ្នាំនិងពិន័យប្រាក់20លានរៀលធនាគារជាតិនៃកម្ពុជាពៀមនីឲ្យពលរដ្ឋប្រុងប្រយ័ត្នខ្ពស់ដោយជៀសវាងការប្រើប្រាស់សេវាកម្ចីក្រៅផ្លូវការដែលអាចប្រឈមនឹងការចាញ់បោកគេរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទមូនារ៉េតសូមជូនព័ត៌មានពិស្ដាមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងនៅតែទទូចឲ្យរបបក្រុងភ្នំពេញដោះលែងអ្នកទោសនយោបាយឲ្យនៅក្រៅឃុំឬក៏មានសេរីភាពឡើងវិញតាមមូលដ្ឋានក្រោយមានព័ត៌មានពីរបបក្រុងភ្នំពេញដែលថានឹងត្រៀមលើកលែងទោសឲ្យទាន់ដិតបានរួចទោសឬក៏បានបន្ធូរបន្ថយទោសជាលក្ខណៈទ្រង់ទ្រាយធំនៅក្នុងឱកាសនៃពិធីបុណ្យភ្ជុំបិណ្ឌនេះលោកថនថារ៉ូមានសេចក្តីរាយការណ៍លម្អិតជុំវិញព័ត៌មាននេះតំណាងរាស្ត្រមណ្ឌលខេត្តតាកែវលោកអ៊ូចាន់រតអបអសាទរចំពោះរបបកងភ្នំពេញដែលបានប្រកាសលើកលែងទោសឲ្យទាន់ដិតជាទ្រង់ទ្រាយធំដោយផ្ដោតលើស្ត្រីមានផ្ទៃពោះចាស់ជរាអ្នកមានជំងឺប្រចាំកាយជាដើមប៉ុន្តែលោកនៅតែទទូចឲ្យមានការពិចារណាដោះលែងអ្នកទោសនយោបាយជាក្រុមប្រឹក្សាជាប់ឆ្នោតនៅតាមមូលដ្ឋានផងដែរព្រោះពួកគេមួយចំនួនក៏មានជំងឺប្រចាំកាយនិងជាការជាប់ឃុំដោយអយុត្តិធម៌អត់ទៅពីនេះតាមលើទៅដែលសំដីខ្ញុំថានឹងជួយពីឲ្យសម្រាប់សង្គមជាតិនិងសាសនាជាតិដល់ការអភិវឌ្ឍជាតិអង្គការគាំទ្រគុំហើយអាចលើកទៅពីពួកគាត់ហើយខ្ញុំនឹងថារោគជាអីទៅដើម្បីមកស្ពល់ដល់រឿងនយោបាយនេះបបាអំពីតើពួកគាត់មកលឿនខំនេះគឺជាប្រសាមានការនយោបាយមកក្រសួងយុតិធម៌ត្រៀមបញ្ជូនឈ្មោះទណ្ឌិតចំនួន319នាក់ឲ្យលោកហ៊ុនសែនមេដឹកនាំរបស់ក្រុងភ្នំពេញដើម្បីស្នើស្វែងព្រះមហាក្សត្រលើកលែងទោសនិងបន្ធូរបន្ថយទោសក្នុងឱកាសបុណ្យភ្ជុំបិណ្ឌលោកចិនម៉ាលីនបន្តថាការលើកលែងទោសក្នុងឱកាសបុណ្យភ្ជុំបិណ្ឌឆ្នាំនេះមិនផ្តោតលើទណ្ឌិតទូទៅទេតែផ្តោតលើទណ្ឌិតជាស្ត្រីមានផ្ទៃពោះស្ត្រីមានកូនតូចចាស់ជរាអ្នកមានជំងឺប្រចាំកាយធ្ងន់ធ្ងរជាដើមមកដល់ពេលនេះយើងទទួលបានសំណើពីខាងពន្ធនាគារក៏ដូចជាគណៈកម្មការផ្នែកខេត្តហ្នឹងគឺចំនួន319អ្នកដែលនៅក្នុងហ្នឹងគឺស្ត្រីហ្នឹងចំនួន133អ្នកក៏ប៉ុន្តែការសម្ដេចផ្ដល់ការលើកលែងទោសនឹងបទផលទោសសម្រាប់ពិធីបុណ្យភ្ជុំបិណ្ឌនេះគឺផ្ដោតទៅលើក្រុមគោលដៅមួយចំនួនជាលក្ខណៈមនុស្សធម៌រួមមានស្ត្រីមានផ្ទៃពោះស្ត្រីដែលមានកូនជាប់នៅក្នុងពន្ធនាគារជាមួយណាជនចាស់ជរាអ្នកដែលមានជំងឺធ្ងន់ធ្ងរជាដើមគឺមិនផ្ដោតលើក្រុមដឹកគ្រប់ប្រភេទទេក៏គ្រប់ក្រុមដឹកនៅដែរមកទោះជាបែបណាមន្ត្រីរបបលោកហ៊ុនសែនមិនបានបញ្ជាក់ថានឹងមានការដោះលែងដល់អ្នកទោសនយោបាយនៅតាមមូលដ្ឋានតាមការចង់បានរបស់តំណាងរាស្ត្របកប្រឆាំងឬយ៉ាងណាទេដោយគ្រាន់តែបញ្ជាក់ថាបន្ទាប់ពីភ្ជុំបិណ្ឌរបស់កងភ្នំពេញក្រុងនឹងស្នើឲ្យមានការលើកលែងទោសទ្រង់ទ្រាយធំជាលក្ខណៈប្រវត្តិសាស្ត្រក្នុងឱកាសបុណ្យអុំទូកនិងបុណ្យវិសាខបូជាបន្ថែមទៀតអាស៊ីសេរីមិនអាចសុំការបំភ្លឺបន្ថែមជុំវិញករណីនេះពីអ្នកនាំពាក្យក្រសួងយុតិធម៌លោកជិនម៉ាលីនបានទេនៅថ្ងៃទី3ខែតុលាដោយសារមិនលើកទូរស័ព្ទតែទោះយ៉ាងណាលោកជិនម៉ាលីនធ្លាប់បញ្ជាក់ថាតាមគោលការណ៍ច្បាប់ក្រុមអ្នកទស្សនយោបាយនៅមូលដ្ឋានរបស់គណៈបកប្រឆាំងកំពុងស្ថិតក្នុងនីតិវិធីតុលាការមិនទាន់អាចឈានដល់កម្រិតក្នុងការពិចារណាលើកលែងទោសនៅឡើយទេគិតមកដល់ពេលនេះមានអ្នកទស្សនយោបាយជាសមាជិកក្រុមប្រឹក្សាជាប់ឆ្នោតមកពីកូតាគណៈបកសង្គ្រោះជាតិនៅមូលដ្ឋានយ៉ាងតិច7រូបកំពុងជាប់ឃុំក្រោមបទចោទញុះញង់ផ្សេងៗឋានៈដែលមនុស្សមួយចំនួនកំពុងធ្លាក់ខ្លួនឈឺធ្ងន់ក្នុងពន្ធនាគារ
ក្រៅពីសមាជិកក្រុមប្រឹក្សាមូលដ្ឋានសមាជិករបស់ក្រុមភ្នំពេញក៏បានចាប់ខ្លួននាយកសាលាបឋមសិក្សាម្នាក់នៅខេត្តកំពង់ធំឈ្មោះឃៀងណាវីដែលមិនមែនជាសកម្មជនរបស់គណៈបកប្រឆាំងគុំខ្លួនដែរក្រោមបទចោទប្រមាថព្រះមហាក្សត្រសមាជិកក្រុមអ្នកវិភាគអ្វីថ្មីលោកបងដែតយល់ថាអ្នកទស្សនយោបាយនៅមូលដ្ឋានក៏ជាចំណាប់ខ្មាំងនយោបាយដែរហើយរបបក្រុងភ្នំពេញអាចនឹងធ្វើការដោះលែងជាកញ្ចប់ដោយការដោះលែងអ្នកទស្សនយោបាយល្បីល្បីដែរប៉ុន្តែត្រូវរងចាំមើលកាលៈទេសៈសិនលោកបងដែតយល់ថាការបន្តគុំឃាំងអ្នកទស្សនយោបាយនៅមូលដ្ឋានទាំងនោះអាចជារូបភាពប្រមានដល់ក្រុមប្រឆាំងនៅតាមមូលដ្ឋានដទៃទៀតឲ្យមានការខ្លាចញញើតនិងកុំឲ្យហ៊ានរិះគន់របបក្រុងភ្នំពេញគេដោះលែងហើយទៅទៅអស់ត្មងគណៈបកស្រុតអត់មានអីដើម្បីទៅចរចាទៀតអញ្ចឹងវាអស់រលីបងអញ្ចឹងគេទុកលក្ខណៈមួយគេទុកឲ្យមានជាគេហៅជាស្តេបរបស់គេជានីតិវិធីរបស់គេបែបលក្ខណៈដៃឡាម៉ាដើម្បីធ្វើឲ្យវិញឲ្យវាសមហេតុផលអញ្ចឹងទៅតំណាងរាជលោកអ៊ូចាន់រដ្ឋាកំពុងរិះរោចវិធីសាស្ត្រដទៃទៀតដើម្បីសម្របសម្រួលឲ្យមានការដោះលែងក្រុមប្រឹក្សាជាប់ឆ្នោតទាំងនោះព្រោះទាំងលោកផ្ទាល់និងមេដឹកនាំរបស់ក្រុងភ្នំពេញលោកហ៊ុនសែនសុទ្ធតែមិនចង់ឃើញការដោះលែងអ្នកទស្សនយោបាយទាំងនោះក្រោមរូបភាពសម្ពីតអន្តរជាតិខ្ញុំបាទថនតារ៉ូអាស៊ីសេរីរដ្ឋធានី Washington បាទលោកអ្នកនាងជាទីមេត្រីស្របពេលដែលដំណោះស្រាយនយោបាយនៅតែមិនទាន់កើតមាននៅឡើយក្រោយការថ្លែងសារនៅឯអង្គការសហប្រជាជាតិរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះមានប្រតិកម្មជាច្រើនពីគ្រប់មជ្ឈដ្ឋានជាពិសេសមានយុវជនខ្មែរនៅឯកូរ៉េខាងត្បូងនិងដែលជាសកម្មជនគាំទ្រគណបក្សសង្គ្រោះជាតិផងនោះបានអំពាវនាវឲ្យលោកហ៊ុនសែនឈប់លាបពណ៌អ្នកមិនស្របនឹងការដឹកនាំរបស់ខ្លួនថាជាសត្រូវតទៅទៀតលោកថ្លែងកាត់សរសើរលោកហ៊ុនសែននៅភាពក្លាហានដែលថ្លែងសារនៅមហាសន្និបាតអង្គការសហប្រជាជាតិក៏ប៉ុន្តែលោកថាខ្លឹមសារនៃសន្ទរកថារបស់លោកហ៊ុនសែនគឺផ្ទុយពីតថភាពពិតនៃសង្គមកម្ពុជាបច្ចុប្បន្នលោកបញ្ជាក់បន្ថែមទៀតថាអ្វីដែលលោកមិនពេញចិត្តនឹងតែងតែរិះគន់ប្រឆាំងទៅនឹងការដឹកនាំរបស់លោកហ៊ុនសែនគឺមកពីលោកហ៊ុនសែនមានភាពកំសោយក្នុងការដឹកនាំដែលខ្វះការផ្សះផ្សាជាតិតើព័ត៌មានពិតនេះយ៉ាងណានោះយើងនឹងលើប្រតិកម្មបន្ថែមនឹងព័ត៌មានទស្សនាបន្ថែមទៀតដែលនៅក្នុងបទសម្ភាសន៍របស់ខ្ញុំជាមួយនឹងលោកយឹមស៊ីណនពីប្រទេសកូរ៉េខាងត្បូងតាមប្រព័ន្ធវីដេអូ Sky ជាមួយប្រតិកម្មរបស់លោកទៅនឹងសាររបស់លោកហ៊ុនសែននេះដូចតទៅបាទសូមជម្រាបសួរលោកយឹមស៊ីណនបាទជម្រាបសួរលោកមុនរ៉េបាទបាទសូមអរគុណដែលបានចូលក្នុងកម្មវិធីរបស់យើងទោះជាយប់ជ្រៅបន្តិចទៅហើយនៅឯកូរ៉េខាងត្បូងលោកយឹមស៊ីណនតាមពិតទៅអ្វីដែលជាខ្លឹមសារដែលលោកបានសរសេរបង្ហោះនៅក្នុងទំព័រ Facebook របស់លោកហ្នឹងគឺវែងគួរសមដែរក៏ប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺលោកលើកឡើងថាជាយុវជនជំនាន់ក្រោយចង់បានណាស់ការផ្សះផ្សាជាតិហើយចង់បានការដឹកនាំជាគំរូដើម្បីឲ្យយុវជនហ្នឹងយកទៅដឹកនាំប្រទេសឲ្យវាមានសុខដុមរមនាជាមួយគ្នាតើហេតុអ្វីបានជាបណ្ដាលឲ្យលោកត្រូវបង្ហើសាបែបលិខិតចំហទៅនាយកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបែបនេះបាទសូមអញ្ជើញលោកស៊ីណនអរគុណលោកមុនរ៉េតដែលបានផ្ដល់កិត្តិយសនិងផ្ដល់ចាប់អារម្មណ៍ទៅលើសំណេររបស់ខ្ញុំតាមពិតទៅខ្ញុំលើកពីសំណេរមួយនេះដែលសារតែខ្ញុំបានមើលឃើញពីទិដ្ឋភាពកាលពីថ្ងៃទី28កន្លងទៅនេះនៅឯទីក្រុងញូវយ៉កនៅមុខអង្គការសហជីវជាតិដែលជាកន្លែងដែលលោកហ៊ុនសែនបានទៅចូលរួមប្រជុំតំណាងឲ្យប្រទេសកម្ពុជាទាំងមូលនោះខ្ញុំមានការសង្រេងក្នុងចិត្តមែនទែនដោយឃើញពលរដ្ឋខ្មែរទីក្រុងដែលបានឈរជេរប្រមាថគ្នាទៅវិញទៅមកក្នុងន័យប្រឆាំងទៅលើការគោលការណ៍ផ្សេងៗគ្នាសម្រាប់ទស្សនៈរបស់ពួកគាត់របស់គ្នាអ្វីដែលខ្ញុំចង់ផ្ដោតគឺថា
ក្នុងនាមលោកហ៊ុនសែនគាត់ជាមេដឹកនាំជាតិគាត់ត្រូវតែបំពេញនៅកតាបកិច្ចបំពេញនៅទួលនីតិបបិបម្រើឲ្យប្រយោជន៍ជារួមដល់ពលរដ្ឋទាំងអស់គ្នាទោះបីពួកគាត់ជាអ្នកជាខាងប្រឆាំងដែលមិនគ្រប់គ្រងក៏ក៏ដោយក៏គាត់ត្រូវតែយកនៅទស្សនៈនិងគំនិតដែលការចង់បានរបស់អ្នកដែលប្រឆាំងយកមកគិតដើម្បីពិចារណារកដំណោះស្រាយឲ្យមិនគាត់មិនគួរណាប្រើកែថានៅយុទ្ធសាស្ត្រមួយដើម្បីយកអ្នកគ្រប់គ្រងរបស់ខ្លួននៅក្រៅប្រទេសយកមកឲ្យឈរទល់មុខគ្នាដើម្បីស្រែកជ្រៀតបញ្ចោគ្នាប្រមាថគ្នាខ្ញុំគិតថានេះវាមិនមែនជារូបភាពនៃការដឹកនាំសម្រាប់ឈ្មោះទៅរកការសះស្បើយជាងទេបាទលោកយឹមស៊ីណុនបើទោះបីជាការលើកឡើងរបស់លោកហ្នឹងគឺមានការពិតនៅក្នុងការដែលនៅថ្ងៃទី28 29ហ្នឹងមានបដកម្មទាំងតវ៉ាផងទាំងប្រឆាំងទាំងគាំទ្រលោកវត្តមានរបស់លោកយមត្រីហ៊ុនសែនផងហើយជាការពិតមានការជេរមានការថ្លែងសារឌឺដងឡងសម្ដីដាក់គ្នានឹងសម្បើមណាស់រហូតដល់តែមានព្រឹត្តិការណ៍ថ្ងៃ29នោះកម្ដៅខ្លាំងពេកនៅក្នុងការពុកពាក់មកយកគ្នានឹងមានខាងអ្នកគ្រប់គ្រងលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបោកដបទឹកសុទ្ធដែលធ្វើឲ្យប៉ូលីសត្រូវអន្តរាគមន៍អីជាដើមនេះក៏ប៉ុន្តែអ្វីដែលលោកមានប្រសាសន៍ថាលោកនាយរដ្ឋមន្ត្រីមិនគួរណាទៅឲ្យអ្នកដែលតវ៉ាឬគ្រប់គ្រងរបស់លោកនឹងមកប្រឆាំងស្រែកជេរដាក់គ្នាចុះតើចំពោះលោកវិញគិតថាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនគួរតែធ្វើយ៉ាងដូចម្ដេចទៅវិញចុះបើសិនជាមានអ្នកតវ៉ាប្រឆាំងវត្តមានគាត់ដល់សន្តិសន្ធិបែបនេះបាទខ្ញុំយល់ឃើញថាបញ្ហាទាំងអស់ហ្នឹងកើតចេញពីការដឹកនាំរបស់គាត់ផ្ទាល់ក្រោមការដឹកនាំរបស់គាត់គាត់បានបំផ្លាញក៏បានថ្លន់នៅឆន្ទៈរបស់ពលរដ្ឋដែលតំណាងឲ្យគណៈបកសង្គ្រោះជាតិទាំងមូលហ្នឹងមានចំនួនជាង3លាននាក់ដែលបានបោះឆ្នោតទុកចិត្តគណៈបកសង្គ្រោះជាតិក្រោយគាត់បានបំផ្លន់យកតំណែងក្រុមប្រឹក្សាគុំសង្កាត់ជាង 5,000 នាក់ក្រោយគាត់រំលាយនឹងគាត់ប្លន់យកអីតំណែងរដ្ឋសភាទាំង55រូបទៀតដូច្នេះក្នុងនាមជាអ្នករងគ្រោះគេមានភារកិច្ចមានសិទ្ធិមួយដើម្បីធ្វើការតវ៉ាដោយសន្តិវិធីស្របតាមច្បាប់ដែលបានចែងហើយការតវ៉ាទៀតសោតក្នុងនាមខ្ញុំជាពលរដ្ឋឬក៏ជាអ្នកប្រឆាំងនឹងរូបគាត់ផងដែរខ្ញុំក៏មិនឲ្យតម្លៃថាការតវ៉ាការទាមទារឬការចង់បានរបស់អ្នកប្រឆាំងហ្នឹងវាត្រឹមត្រូវវាប្រកាស 100% ថាជារឿងដែលត្រឹមត្រូវទាំងអស់នោះដែរប៉ុន្តែបើក្នុងនាមជាអ្នកដឹកនាំយើងមិនបានបើកបេះដូងមិនបានបើកត្រចៀកបើកភ្នែកដើម្បីស្ដាប់នៅការចង់បានរបស់ពលរដ្ឋមិននិយាយពីក្នុងក្របខ័ណ្ឌប្រឆាំងទេនិយាយពលរដ្ឋគឺទូទៅក្នុងនាមគាត់ជាអ្នកគ្រប់គ្រងជាអ្នកតំណាងឲ្យរដ្ឋខ្មែរទាំងមូលដូច្នេះគាត់គួរតែបើកនៅគេថាបេះដូងដើម្បីទទួលយកនៅគំនិតនៅទស្សនៈនៃការចង់បាននៃការទៀមទារបស់ពលរដ្ឋដែលជាអ្នកកំពុងតែមិនពេញចិត្តកំពុងតែចង់បានអ្វីក្រោមការដឹកនាំរបស់គាត់នោះអញ្ចឹងខ្ញុំឃើញថាគាត់បែរជាមិនទទួលស្ដាប់នៅការស្រែកយំនៅការស្រែកសុំនៅការស្រែកទៀមទារបស់ពលរដ្ឋដែលជាអ្នកគ្រប់គ្រងបែរជាគាត់មានការអស់បាយមោទនភាពក្នុងនាមជាអ្នកដឹកនាំក្នុងនាមជាអ្នកដឹកនាំនឹងទៅមោទនភាពទៅលើពលរដ្ឋដែលជេរប្រចោគ្នាដែលប្រមាថគ្នាក្នុងនៅក្រៅប្រទេសចំពោះមុខអន្តរជាតិខ្ញុំគិតថានេះគឺជាការបរាជ័យមួយក្នុងភាពជាអ្នកដឹកនាំរបស់តំណាងនៃជាតិមួយសម្រាប់កម្ពុជារបស់យើងបាទ
លោកស៊ីណនលោកលើកឡើងចំណុចសំខាន់មួយតាក់ទងជាមួយនឹងភាពកំសោយនៅក្នុងការផ្សះផ្សាជាតិក៏ប៉ុន្តែលោកនាយរដ្ឋមន្ត្រីហ៊ុនសែនខ្លួនឯងបានអះអាងជាញយដងហើយថាលោកគឺជាបិតាផ្សះផ្សាជាតិលោកថាលោកស៊ីណនថាលោកហ៊ុនសែនមិនបើកបេះដូងដើម្បីឲ្យមានការសុខមាលសុខដុមរមនីជាមួយនឹងប្រជាពលរដ្ឋទាំងឲ្យរស់នៅក្រោមភាពសុខសាន្តទាំងអស់គ្នានៅក្រោមដំបូលនៅក្នុងប្រទេសកម្ពុជាការដឹកនាំរបស់គាត់យ៉ាងដូចម្ដេចបើសិនជាថ្មីថ្មីនេះលោកហ៊ុនសែនបានអះអាងឲ្យតាទ្វារបើកចំហសម្រាប់ការហូរចូលនៃអ្នកគាំទ្រគណៈបកសង្គ្រោះជាតិក្រោយរំលាយគណៈបកសង្គ្រោះជាតិលោកហ៊ុនសែនបានអំពាវនាវម្ដងហើយម្ដងទៀតឲ្យមន្ត្រីគណៈបកសង្គ្រោះជាតិដែលត្រូវបានដែលបកដែលត្រូវរំលាយនឹងចូលមកដើម្បីលោកទុកតំណែងទុកអីឲ្យដើម្បីឲ្យធ្វើការវិញតើទាំងអស់នោះលោកនៅតែគិតថាមិនមែនជាចេតនាសុចរិតទេឬក៏យ៉ាងម៉េចបាទខ្ញុំមិនយល់ថាតើពាក្យខ្លឹមសារពិតនៃពាក្យផ្សះផ្សាជាតិដែលលោកហ៊ុនសែនបានមានប្រសាសន៍ជារឿយៗក្នុងវេទិកាថ្ងៃជួបជាមួយនឹងអ្នកគាំទ្ររបស់គាត់នៅអាមេរិកក៏ដោយក៏ខ្ញុំបានលើដែរខ្ញុំបានស្ដាប់មើលប៉ុន្តែសកម្មភាពជាក់ស្ដែងវាមិនដូច្នោះនិយាយបែបនេះខ្ញុំមិនទម្លាក់កំហុសលើគាត់ទាំងមូលទេសកម្មភាពខ្លះរបស់ខាងយើងដែលជាអ្នកបពាឆានហ្នឹងក៏វាហាក់ដូចជាមានភាពមិនទុកចិត្តគ្នាផងដែរខ្ញុំគិតថាពាក្យថាផ្សះផ្សាជាតិវាគួរណាស់ដែលយើងជាខ្មែរជាពិសេសអ្នកនយោបាយទាំងបពាឆាំងទាំងបកកណ្ដាលអំណាចហ្នឹងគឺត្រូវមានទំនុកចិត្តទៅគ្នាទៅវិញទៅមកនៅពេលដែលយើងអត់មានទំនុកចិត្តទៅគ្នាទៅវិញទៅមកយើងនៅតែសង្ស័យគ្នាក្នុងរឿងខ្មែរនិងខ្មែរបញ្ហាវាមិនចេះចប់ដូច្នេះខ្ញុំទទូចតែទូចថាក្នុងនាមជាពលរដ្ឋជាពិសេសក្នុងនាមជាយុវជនជំនាន់ក្រោយយើងពិតជាចង់ឃើញអ្នកនយោបាយចាស់ចាស់ឲ្យគាត់នឹងទម្លាក់ចោលនៅគំនុំគុំគួនជាលក្ខណៈបុគ្គលហើយយើងគិតពីនិយាយរួមពីខ្លឹមសារពិតនៃការផ្សះផ្សាជាតិតើផ្សះផ្សាដោយរបៀបណាបើគាត់មកគាត់និយាយថាផ្សះផ្សាជាតិប៉ុន្តែទង្វើរបស់គាត់វិញចោតប្រកាន់គេថាក្បត់ជាតិចាប់គេដាក់គុកបំផ្លាញប្លន់ទាំងស្រស់ស្អាតបែបនេះតើសួរតើនេះវាជាពាក្យឬក៏ជាខ្លឹមសារពិតនៃពាក្យសាសនាជាតិដែលមានដឹកនាំជាតិទាំងមូលតំណាងឲ្យជាតិតំណាងឲ្យប្រជារដ្ឋជាង16លាននេះ6លាននេះគាត់និយាយមកជាសាធារណៈហ្នឹងវាជាការពិតដែរទេអញ្ចឹងយើងត្រូវសួរសំណួរហ្នឹងទៅវិញទៅគាត់ថាគាត់ចង់សាសនាជាតិលុត្រាតែគាត់ហ្នឹងបើទ្វារបើបេះដូងនិយាយជាមួយនឹងខ្មែរនេះគ្នាយើងគាត់មិនអោនក្បាលជាមួយអរជាតិខ្ញុំទទួលស្គាល់ខ្ញុំពិតជាកោតសរសើរនៅខ្លឹមសារនៅភាពក្លាហានរបស់គាត់ក្នុងការថ្លែងសារនៅក្នុងអង្គមហាសន្និបាតអង្គការអង្គការសហជាតិប៉ុន្តែគាត់ក៏ត្រូវមានភាពក្លាហានដើម្បីនិយាយជាមួយខ្មែរទីដែរក្នុងនាមគាត់ជាសោមួយដើម្បីកូនសោមួយដើម្បីដោះស្រាយបញ្ហាជាតិដែលកំពុងជួបប្រទះដូច្នេះខ្ញុំគិតថាឲ្យគាត់គិតឡើងវិញអំពីតាខ្លឹមសារនៃការសាសនាជាតិហ្នឹងតើវាផ្ដើមចេញពីកត្តាអីវាត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យខ្មែរទុកចិត្តគ្នាដើម្បីឲ្យជាប្រយោជន៍សម្រាប់ពលរដ្ឋខ្មែរក៏ដូចជាកូនចៅខ្មែរជំនាន់ក្រោយដើម្បីធ្វើការជាមួយគ្នាបានបាទបាទលោកស៊ីណនការដែលគាត់មិនអោនក្បាលចំពោះបរទេសនៅក្នុងការជ្រៀតជ្រែកឬក៏បង្កប់ឲ្យខ្មែរធ្វើអ្វីទៅតាមចង់បានលោកហ៊ុនសែនបាននិយាយម្ដងហើយម្ដងទៀតថាជំហររបស់គាត់ច្បាស់លាស់ក៏ប៉ុន្តែនៅក្នុងការដែលមិនអោនលំទោនចំពោះខ្មែរគ្នាឯងវិញនេះចំណុចថាតើឲ្យលោកគិតថាគួរដែលមានដំណោះស្រាយយ៉ាងដូចម្ដេចចំពោះលោកស៊ីណនផ្ទាល់តែម្ដងខាងគណៈបកសង្គ្រោះជាតិ
នៅពេលដែលរបបលោកហ៊ុនសែនរំលាយគណៈបក្សសង្គ្រោះជាតិដល់អាសនៈទាំង55ហាមឃាត់សិទ្ធិនយោបាយមន្ត្រីទាំង118មន្ត្រីក្រុមប្រឹក្សាឃុំសង្កាត់និងតំណែងទូនាទីនឹងយកទៅចែកគ្នាដូចនំចំណីហើយអស់ហ្នឹងគាត់បាននិយាយថាការចរចាមានតលតែគណៈបក្សសង្គ្រោះជាតិហ្នឹងនៅស្ងៀមកុំធ្វើរបៀបដោយរាល់ថ្ងៃហ្នឹងដើរទៅលំប៉ាតវ៉ាតស៊ូមតិអីជាមួយអង្គការសហវិជាតិហ្នឹងវាធ្វើឲ្យស្ថានភាពហ្នឹងកាន់តែលំបាកទៅវិញទេក៏ប៉ុន្តែតាំងតពីការរំលាយគណៈបក្សសង្គ្រោះជាតិយើងឃើញចលនាឬក៏រលកនៃការតវ៉ាចំពោះគណៈបក្សសង្គ្រោះជាតិគាត់បានគិតថាខ្លួនគាត់ហ្នឹងគឺជាជនរងគ្រោះអញ្ចឹងគាត់ស្រែករកយុត្តិធម៌ដោយខ្លួនឯងលើឆាកអន្តរជាតិឯខាងគណៈបក្សប្រជាជនកម្ពុជាដឹកនាំដោយលោកហ៊ុនសែននោះថាបើប្រឹងធ្វើដូច្នេះរឹតតែធ្វើឲ្យមានទុះហ្នឹងកាន់តែធ្ងន់ឧទាហរណ៍ដូចថ្មីថ្មីនេះលោកសុខអេសានក៏បានពមៀនទៅកូនស្រីច្បងរបស់លោកកឹមសុខាដែលមិនឲ្យតវ៉ាធ្វើបាតកម្មអីហ្នឹងដែលនាំឲ្យដាក់បន្ទុកទៅដល់ឪពុករបស់នាងកាន់តែធ្ងន់អីថាទៅតើដំណោះស្រាយលោកស៊ីណុនគិតថាធ្វើដូចម្តេចមកខាងរំលាយគណៈបក្សសង្គ្រោះជាតិបានសម្រេចហើយបិទមាត់មិនឲ្យគណៈបក្សសង្គ្រោះជាតិហ្នឹងតវ៉ាដើម្បីរកយុត្តិធម៌ឲ្យខ្លួនបើធ្វើតវ៉ាទៅនឹងមានការថាជាការដាក់បន្ទុកមិនថាតើបើមិនតវ៉ាទេមិនមានដំណោះស្រាយតើលោកស៊ីណុនគិតថាអ្វីដែលគួរតែជាដំណោះស្រាយនោះបាទខ្ញុំគិតថាដំណាក់កាលនេះលោកហ៊ុនសែនគាត់ក៏អាយុច្រើនខ្ញុំជឿថាគាត់មិនអាចរស់នៅដល់100ឆ្នាំឬក៏រស់ជាចិនត្រៃរហូតបាននៅទេដូច្នេះអ្វីដែលគាត់ចង់បានចុងក្រោយនៃជីវិតរបស់គាត់គឺកេរ្តិ៍ឈ្មោះដែលគាត់ត្រូវភ្ជាប់នឹងកេរ្តិ៍ឈ្មោះរបស់គាត់ក្រោយពេលគាត់លាចាកលោកនេះទៅបន្សល់ទុកកូនចៅរបស់គាត់ដែលធ្វើឬក៏យកកេរ្តិ៍ឈ្មោះរបស់គាត់ហ្នឹងមកបង្ហាញទៅពលរដ្ឋឬក៏ពលរដ្ឋខ្មែរជំនាន់ក្រោយដូច្នេះពាក្យថាវរៈបរោះជាតិគេមិនអាចយកខ្លឹមសារហ្នឹងមកចេញតែពីមាត់ក្រុមគ្រួសារកូនចៅរបស់គាត់ដែលគិតថាគាត់ជាវរៈបរោះជាតិឬក៏អ្នកដែលគ្រប់គ្រងគណៈបព្វជិជនជាង5លានអ្នកនោះទេគឺវាត្រូវទៀមទាមានការគ្រប់គ្រងពីគ្រប់និន្នាការនយោបាយនៃពលរដ្ឋខ្មែរទាំងអស់និយាយរួមគឺលុះត្រាតែការដល់ផ្ដល់ការគ្រប់គ្រងពីពលរដ្ឋខ្មែរជាង16លាននេះទើបគាត់ក្លាយជាបរិយវរៈជាវិរៈបរិយជាតិដែលទទួលស្គាល់ដោយពលរដ្ឋខ្មែរទាំងអស់អញ្ចឹងក្នុងកលៈទេសៈនេះលោកហ៊ុនសែនគាត់ត្រូវតែទទួលស្គាល់ការពិតថាក្រោមការដឹកនាំគាត់មានបញ្ហាកើតឡើងគាត់រំលាយគាត់ផ្លន់យកជាឆន្ទៈឬក៏អសនៈរបស់បព្វទាំងមូលរំលាយរបស់បព្វទាំងមូលវាស្មើនឹងសម្លាប់ឆន្ទៈរបស់ពលរដ្ឋខ្មែរទាំងមូលដែលជាពលរដ្ឋខ្មែរក្រោមការដឹកនាំរបស់គាត់អញ្ចឹងការតវ៉ាទៀតសោតដែលកើតឡើងមកទល់បច្ចុប្បន្នទាំងកូរ៉េទាំងអាមេរិកទាំងបារាំងគ្រប់ទាំងអស់ដែលជាអ្នកដែលគ្រប់គ្រងគណៈបព្វឆាំងគឺដោយសារអីដោយសារតែមានភាពអយុត្តិធម៌ដោយសារតែគាត់ធ្វើជ្រុលហួសពីកាលដែនសមត្ថកិច្ចនៃច្បាប់ដែលធម្មតារដ្ឋធម្មនុញ្ញបានកំណត់ថាម៉េចឲ្យពលរដ្ឋខ្មែរមានសិទ្ធិធ្វើនយោបាយមានសិទ្ធិគ្រប់គ្រងបកនយោបាយមានសិទ្ធិតវ៉ាប្រឆាំងទៅអ្វីដែលអយុត្តិធម៌ដូច្នេះយើងគ្រប់គ្នាធ្វើនៅពេលនេះគឺធ្វើស្របទៅនឹងច្បាប់ជាតិអន្តរជាតិយើងអាចមានបានធ្វើខុសទៅលើអ្វីដែលជាច្បាប់បានកំណត់ទេផ្ទុយទៅវិញគាត់ទៅវិញទេដែលបានរំលោភទាំងងងើទៅលើច្បាប់បង្កើតច្បាប់ចិត្តតែចោតចិត្តប្រកាន់គ្នាដើម្បីបំផ្លាញគេធ្វើឲ្យដើម្បីសរសើរអំណាចរបស់ខ្លួនអញ្ចឹងខ្ញុំគិតថាបើគាត់ចង់ខ្លាយជាវីរៈបរិសុទ្ធជាតិដោយគ្រប់និន្នាការខ្មែរទាំងអស់ទូស្គាល់បានគាត់ត្រូវតែដកជំហានថយមកក្រោយដើម្បីនិយាយជាមួយខ្មែរជាពិសេសត្រូវយកចិត្តទុកដាក់ទៅលើក្រុមអ្នកប្រឆាំងឲ្យច្រើនជាង
ក្រុមដែលគ្រប់គ្រងរបស់គាត់នោះហើយទើបជាផ្លូវមួយដែលគាត់អាចឈានទៅរកភាពជោគជ័យមួយក្នុងផ្នែកនយោបាយនិងការដឹកនាំជាតិសម្រាប់កូនខ្មែរជំនាន់ក្រោយធ្វើការគោរពធ្វើការស្រឡាញ់និងឲ្យតម្លៃគ្រប់គ្នាសូមបីខ្ញុំបើសិនជាគាត់ធ្វើរឿងដែលត្រឹមត្រូវក៏ខ្ញុំគ្រប់គ្រងប៉ុន្តែបើគាត់ធ្វើរឿងខុសក៏ខ្ញុំមិនគ្រប់គ្រងដូច្នេះខ្ញុំគិតថាប្រជាពលរដ្ឋខ្មែរខ្ញុំទាំង16លាននេះមិនមាននរណាម្នាក់ខ្លាចជាងគាត់ជានទេប៉ុន្តែខ្ញុំគិតថាពលរដ្ឋខ្មែររបស់ខ្ញុំទាំងអស់នឹងខ្លាចទៅជាអ្នកដែលស្នាជាតិដែលគិតអំពីប្រជាជាតិគ្រប់គ្រប់គ្នាបាទលោកស៊ីណនខ្ញុំមានសំណួរមួយទៀតតកតងជាមួយនៅប្រសាសរបស់លោកដែលសរសេរនៅក្នុងសារដដែលហ្នឹងដែលលោកនិយាយថាសន្តរកថារបស់លោកហ៊ុនសែននៅឯមហាសន្និបាតអង្គការសហជីវជាតិហ្នឹងគឺធ្វើបានល្អថាសរសេរបានល្អក៏ប៉ុន្តែមិនឆ្លោះបញ្ចាំងនៅតត្តភាពពិតនៅក្នុងសង្គមខ្មែរទេចំណុចណាខ្លះដែលលោកលើកឡើងថាមិនឆ្លោះបញ្ចាំងតត្តភាពពិតសូមលើកចំណុចមួយពីរទៅបានទេបាទសូមអញ្ជើញខ្ញុំមើលឃើញថាក្រុមសាទាំងអស់ដែលគាត់បានសរសេរមកនេះគ្រាន់តែជាការភ្ជាប់ការផ្គាប់ចិត្តទៅអន្តរជាតិជាពិសេសគឺផ្គាប់ចិត្តទៅអ្នកគ្រប់គ្រងរបស់ខ្លួននៅក្នុងប្រទេសនៅក្រៅប្រទេសដើម្បីឲ្យឃើញថាការដឹកនាំរបស់គាត់នោះគឺកំពុងតែស្ថិតនៅក្នុងភាពត្រឹមត្រូវប៉ុន្តែតត្តភាពជាក់ស្ដែងនៅក្នុងសង្គមកម្ពុជាវាផ្ទុយស្រឡះវាប្រឆាំងពីក្រុមសាដែលគាត់បាននិយាយវាមានចំណុចខ្លះដែរដែលត្រូវត្រង់ថាគាត់លើកអំពីចំណុចនៃការចូលរួមក្នុងការការពារសន្តិភាពពិភពលោកនិងការបញ្ជូនកងមុខឃាវទៅដើម្បីការពារសន្តិភាពនៅប្រទេសដទៃទៀតក្នុងតាមគេថាតាមគោលការណ៍នៃអង្គការសហប្រជាជាតិយើងទទួលស្គាល់ប៉ុន្តែចំណុចដែលគាត់បានលើកឡើងអំពីការបោះឆ្នោតត្រឹមត្រូវការបោះឆ្នោតយុត្តិធម៌តកតងនឹងបញ្ហាផ្សេងៗនៅកម្ពុជានឹងវាអត់ចាស់ដែរត្រង់ថាការបោះឆ្នោតត្រឹមត្រូវយ៉ាងម៉េចបើមុននឹងបោះឆ្នោតគាត់ត្រូវរំលាយបពប្រឆាំងមួយចោលដែលបពប្រឆាំងនេះជាបពប្រឆាំងដែលតំណាងមិនបពប្រឆាំងទាំង19ដែលគាត់បានកើតមុនបោះឆ្នោតណាបពប្រឆាំងនេះគឺបពប្រឆាំងមានពលរដ្ឋគ្រប់គ្រងជាង3លាននាក់មានសម្ដែងនៅក្នុងសភាហើយមានរដ្ឋសម្ព័ន្ធរឹងមាំដែលអាចអញ្ជើញទៅដឹកនាំជាតិជំនួសគាត់បានដូច្នេះគាត់លើកអំពីបញ្ហានៃការបោះឆ្នោតពីបញ្ហាផ្សេងៗគឺវាអត់ឆ្លងប្រចាំងពីតាមទីកស្ដាយទេហើយជាពិសេសពីការចាប់ប្រកាន់ទៅលើលោកប្រធានកឹមសុខាដែលជាជនក្បត់ជាតិមួយពីឬក៏បំផ្លាញឬក៏គេចង់បំផ្លាញទៅលើការសន្តិភាពប្រទេសហ្នឹងវាមិនមែនជាការពិតខ្ញុំគិតថាបកប្រឆាំងក៏ដោយពលរដ្ឋខ្មែរគ្រប់រូបគេគ្រាន់តែមានមហិច្ឆតាដើម្បីចង់ចូលរួមក្នុងការដឹកនាំអភិវឌ្ឍជាតិជំរុញការអភិវឌ្ឍជាតិទេគ្មាននរណាម្នាក់ចង់បំផ្លាញជាតិខ្មែរទេដូច្នេះខ្ញុំឃើញថាក្រុមសាររបស់គាត់គាត់តែចង់បង្ហាញអន្តរជាតិប៉ុន្តែអន្តរជាតិខ្ញុំជឿថាគាត់គេយល់ច្បាស់អំពីថាតើតតិភាពជាក់ស្ដែងក្នុងសង្គមកម្ពុជាស្ថានភាពនយោបាយកម្ពុជាគេបែបណាគេបានជឿច្បាស់ជាងលោកហ៊ុនសែនទៅទៀតផងឬក៏ជឿច្បាស់ជាងអ្នកដែលគ្រប់គ្រងគណៈបកជនកម្ពុជាទៅផងដូច្នេះនយោបាយរួមមកក្រុមសារដែលគាត់បានផ្សាយនោះវាគ្រាន់តែជាមានភាពចំណុចវិជ្ជមានខ្លះទៅលើផ្នែកអន្តរជាតិប៉ុន្តែជាតតិភាពជាក់ស្ដែងក្នុងសង្គមកម្ពុជាគឺអន្តរជាតិគេមិនជឿនោះទេបាទបាទលោកស៊ីណនសាររបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅក្នុងមហាសន្និបាតអង្គការសហប្រជាជាតិហ្នឹងគឺមិនមានពេលវែងទេដោយលោកមានពេលត្រឹមតែជាង15នាទីបានទៅដល់18នាទីឯណោះនៅក្នុងការថ្លែងបន្ទោសបីជារដិបរដបច្រើនយ៉ាងណាក្ដីលោកបានផ្ញើសារទៅហើយក៏ប៉ុន្តែសារដែលលោកផ្ញើឲ្យប្រជាពលរដ្ឋខ្មែរនៅអាមេរិកឬក៏នៅកាណាដាដែលទទួលស្វាគមន៍គាត់នៅឯសន្តិការគៀននៅឯបារីញូវយ៉កនោះគឺលោកអាចនិយាយបានដល់ទៅជាង3ម៉ោង
នៅក្នុងនោះគឺលោកមានសារច្រើនណាស់នៅក្នុងហ្នឹងដែលលោកបានថាជាជោគជ័យនៅក្នុងការប្រាប់ប្រជាពលរដ្ឋខ្មែរនៅឯអាមេរិកនិងកាណាដាឲ្យបានយល់អំពីអ្វីដែលជាសមិទ្ធិនៅក្នុងការដឹកនាំប្រទេសរបស់លោកចំពោះលោកស៊ីណនថាតើប្រជាពលរដ្ឋខ្មែរនៅអាមេរិកនិងនៅកាណាដាពិតជាមិនបានដឹងរឿងនៅស្រុកខ្មែរឬដែលថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាតើតែទៅមកបិទបញ្យលផ្ទាល់ដល់ទីនេះបានប្រជាពលរដ្ឋដឹងការពិតនោះបាទបើក្នុងសម័យបច្ចេកវិទ្យានេះបាទខ្ញុំមិនដឹងថាលោកហ៊ុនសែនគាត់ទទួលស្គាល់ថាការជោគជ័យរបស់គាត់មកប្រជុំនៅអង្គការអន្តរជាតិដូចជាការជួបជាមួយពលរដ្ឋនោះជោគជ័យយ៉ាងណាខ្ញុំមិនឃើញលទ្ធផលយ៉ាងណាប៉ុន្តែខ្ញុំជឿថាពលរដ្ឋខ្មែរនៅក្រៅប្រទេសជាពិសេសអ្នកគាំទ្រគណៈបកប្រឆាំងកម្ពុជានៅក្រៅប្រទេសដែលមកជួបជុំគ្នាជាងចារជាតិ700អ្នកជាងឬក៏ដល់1000អ្នកនោះគឺខ្ញុំជឿថាគ្រាន់តែជាយុទ្ធសាស្ត្រក្នុងការប្រមូលមនុស្សដើម្បីមកដើម្បីចង់ចាញ់ចង់ឲ្យដឹងថាការដែលគាត់មកក្រៅប្រទេសគឺមានអ្នកគាំទ្រច្រើនឬក៏មានអ្នកគាំទ្រនោះលើសសន្ទុះធាប់ពីពួកប្រឆាំងដែលតែងតែអួតខ្លួនថាមានអ្នកគាំទ្រច្រើនមួយពីរមិនគាំទ្រគុំរិះមួយពីរហ្នឹងប៉ុន្តែខ្ញុំជឿថាបងប្អូនប្រជារដ្ឋខ្មែរដែលគាំទ្រប្រជាជននៅកម្ពុជាប្រជាជននៅកម្ពុជានៅក្រៅប្រទេសគឺបានជាច្បាស់ណាស់តាំងពីទស្សនវិជ្ជានៃសង្គមខ្មែរហើយដូចខ្ញុំនឹងនិយាយបែបនេះត្រង់ថាបើគាត់រស់នៅទីនេះគេថានៅក្រៅប្រទេសនេះមានភាពសុខស្រួលឬក៏លំបាកនៅប្រការណាមួយឬក៏ឃើញថាកម្ពុជាពិតជាដូចនឹងអ្វីដែលលោកហ៊ុនសែនបានមានប្រសាសន៍ដូចជាមាននឹងដូចនឹងពលរដ្ឋខ្លះដែលគ្រប់គ្រងគណៈប្រជាជនបាននិយាយនោះខ្ញុំជឿថាគាត់នឹងត្រឡប់ទៅកម្ពុជាវិញព្រោះជាស្រុកកំណើតដែលគាត់ចង់ទៅធ្វើទីមួយអ្នកមកក្រៅប្រទេសគាត់បានរៀនសូត្រច្រើនគាត់មានគំនិតគាត់មានចំណេះដឹងស្រីជ្រះយើងខ្ញុំជឿទៀតថាបើប្រកាសថាកម្ពុជាពិតជាមានសេរីភាពកម្ពុជាពិតជាមានសក្តានុពលមួយឬក៏ភាពអវត្តដែលគាត់អាចនឹងទៅរស់នៅបានខ្ញុំជឿថាពលរដ្ឋខ្មែរដូចខ្ញុំដូចពួកគាត់ទាំងអស់គ្នានឹងលែងនៅក្រៅប្រទេសទៅនៅខ្មែរដើម្បីយកចំណេះដឹងយកការនឹកឃើញការចេះជំនាញទៅអភិវឌ្ឍជួយជាតិឯងខ្ញុំជឿថាគាត់នៅក្រៅប្រទេសដើម្បីគ្រាន់តែនៅធ្វើការឲ្យអាមេរិកធ្វើការឲ្យកាណាដាទេដូច្នេះពេលខ្លះលោកអ៊ុនសែនគាត់ពួតបែបនេះគ្រាន់តែជាការបង្ហាញក្នុងរឿងថាអ្នកមកគ្រប់គ្រងគាត់ចេះតែនិយាយឲ្យរូបពីមាត់ទៅប៉ុន្តែជាក់ស្ដែងថាភាពពិតវាមិនអាចធ្វើឲ្យដូចនឹងអ្វីដែលគាត់និយាយនោះទេបាទលោកស៊ីណនអ្វីដែលជាខ្លឹមសារដែលលោកនាយរដ្ឋមន្ត្រីជម្រាបទៅប្រជាពលរដ្ឋខ្មែរនៅសហរដ្ឋអាមេរិកនោះគឺជាការអួតសរសើរអំពីអ្វីដែលលោកធ្វើបាននៅឯប្រទេសកម្ពុជាការអួតសរសើរនោះគឺទីមួយលោកថាប្រទេសកម្ពុជាមកដល់ពេលនេះគឺស្ថានភាពប្រាក់បៀវត្សហ្នឹងគឺប្រសើរច្រើនហើយប្រសើរច្រើនលោកចង់សម្ដៅទៅលើថាបើប្រៀបធៀបជាមួយនឹងសហរដ្ឋអាមេរិកខ្ញុំមិនដឹងថាហេតុអ្វីបានជាលោករដ្ឋមន្ត្រីហ៊ុនសែនចូលចិត្តប្រៀបធៀបប្រទេសគោជាមួយនឹងយន្តហោះ Boeing ទេព្រោះយកប្រទេសខ្មែរយកទៅប្រៀបធៀបជាមួយនឹងសហរដ្ឋអាមេរិកដែលលោកនិយាយថាប្រាក់បៀវត្សខ្មែរហើយប្រាក់បៀវត្សនៅអាមេរិកឥឡូវក៏វាមិនខុសគ្នាអីប៉ុន្មានដែរបើទោះអាមេរិកច្រើនយ៉ាងណាក្តីហ្នឹងគឺពេលដែលបើកហើយបង់បៀលបង់អីទៅហ្នឹងឃើញថាច្បាក់គេឬក៏ខ្វះខាតដែលថាមិនគ្រប់គ្រាន់ចឹងដូចតែគ្នាទេនៅក្នុងនេះលោកចង់សម្ដៅថាអ្វីដែលជាលក្ខណៈប្រសើរនៅប្រទេសកម្ពុជាជានឹងគឺពីមុនធ្លាប់បើកប្រាក់បៀវត្សទៅតាមប្រព័ន្ធ
ដូចថាបើកជាលុយជាអីហ្នឹងឃើញថារៀងយូរឥឡូវគាត់នឹងកែច្នៃឲ្យទៅជាការបើកប្រាក់បៀវត្សបាន2ដងក្នុងមួយខែបានន័យថា2សប្តាហ៍បើកបានម្ដងចំពោះប្រជាពលរដ្ឋមួយចំនួនដែលខ្ញុំបានជួបហ្នឹងក៏បានលើកឡើងអំពីបញ្ហាដែលថាតើវាជាការអភិវឌ្ឍនឹងចំណេញអីដល់ប្រជាពលរដ្ឋនៅពេលដែលប្រាក់បៀវត្ស100ដុល្លារឧទាហរណ៍ជាមធ្យមបើកមួយខែប្រមាណដងក៏វានៅតែ100ដែរវានៅតែអត់គ្រប់ដែរវាអត់មានរឿងការបើកលឿនបើកមុនតាហ្នឹងគឺជាសមិទ្ធិមួយដែលលោកគួរតែអួតសរសើរដើម្បីប្រាប់ទៅប្រជាពលរដ្ឋខ្មែរអាមេរិកកាំងឲ្យលោកបានដឹងឬក៏លោកស៊ីណនក៏យល់អញ្ចឹងដែរឬក៏យ៉ាងដូចម្តេចបាទខ្ញុំមើលឃើញវាគ្រាន់តែជាសារនយោបាយដែលគាត់ចង់បង្ហាញចាក់ស្ដែងណាយើងឃើញថាកម្ពុជាមានការអភិវឌ្ឍខ្លះដែរមិនអត់ទេបាទយើងមើលឃើញមានអាគារមានអីមានអីប៉ុន្តែត្រង់ថាតើប្រាក់ខែដែលតម្លើងឲ្យពលករកម្មករនៅកម្ពុជាហ្នឹងក្រោយពេលគាត់បើកមកហើយយើងសួរថាគាត់សល់ប្រមាណយើងសួរពីសំណល់វិញបើគាត់បានប្រាក់ខែ200ឬក៏300ដុល្លារក្នុងមួយខែចុងខែគាត់នៅសល់លុយ100ឬក៏200ដើម្បីជួយគ្រួសារដើម្បីទៅសំដើម្បីទិញផ្ទះបានដែរទេឬគ្រាន់តែកាលពីប្រមាណឆ្នាំមុនបើកបាន100ដុល្លារគាត់ក៏រស់នៅប៉ុណ្ណឹងឥឡូវនេះបាន300ដុល្លារគាត់ក៏រស់នៅប៉ុណ្ណឹងហើយជំងឺស្ទឹកស្កាត់សាច់ឈាមស្រេកស្លាំងនៅដដែលអានោះវាអត់មានអីផ្លែកប្រសើរជាងនឹងបានទេដូច្នេះយើងយកអតីតកាលទៅប្រៀបជាមួយអនាគតកាលនៃប្រទេសជឿនលឿនគឺអត់ត្រូវគ្នាគេមើលឃើញថាវាមានកម្រិតឆ្ងាយជឿជាក់ស្ដែងថានៅអាមេរិកពលរដ្ឋម្នាក់អាចកើតមកស្ពាក់លុយគេ40,000ដុល្លារភ្លាមវិជ្ជាពិតប៉ុន្តែសួរថាតើសង្គមនៃប្រទេសជាតិរបស់គេទៅបានគាំពៀអ្វីខ្លះទៅលើពលរដ្ឋរបស់គេគេមានផ្នែកទីនេះរ៉ាប់រងគេមានការពីសុខភាពមានចំណីអាហារប្រព័ន្ធនៃអាហារមានស្អីស្អីគ្រប់មុខដែលយ៉ាងដើម្បីធ្វើឲ្យពលរដ្ឋនោះមានស្មារតីមានសុខភាពរឹងមាំចុះចំណែកឯកម្ពុជាយើងវិញដូច្នេះខ្ញុំមិនយល់ថាហេតុអីបានជាគាត់យកដូចលោកនរេតបានមានប្រសាសន៍មិនថាយករទេះគោទៅប្រៀបធៀបជាមួយនឹងយន្តហោះបូអ៊ីងវាអត់ត្រឹមត្រូវវាអត់ស៊ីជម្រៅជាមួយគ្នាអញ្ចឹងយើងគួរណាស់តែគិតអំពីថាតើកម្ពុជារបស់យើងថ្ងៃក្រោយទៅដើរទៅផ្លូវណាយើងត្រូវរៀបចំបែបណាឲ្យពលរដ្ឋនឹងអមតបានប្រាក់ខែពលករបានប្រាក់ខែ300ដុល្លារមកធ្វើឲ្យគាត់បានសល់លុយខ្លះដើម្បីសាងសង់ក្រុមគ្រួសារដើម្បីជាការទុកលុយដើម្បីពេញស្ទះដើម្បីកសាងគ្រួសារអានោះបានជារឿងដែលគាត់ត្រូវគិតប៉ុន្តែបើជាគាត់និយាយថាពីប្រាក់ខែហើយប្រាក់ខែនោះបើអត់សល់អានោះវាមិនមែនបង្ហាញអំពីភាពជឿលើនៃកម្មវិធីនោះទេបាទបាទលោកស៊ីណនចុងក្រោយតើលោកជាក្នុងនាមជាយុវជនរូបអ្នកដឹកនាំយុវជននៅកូរ៉េខាងត្បូងហ្នឹងក៏មានការសកម្មច្រើននៅក្នុងការតវ៉ាតស៊ូមតិដើម្បីឲ្យមានការស្ដារប្រជាធិបតេយ្យសិទ្ធិមនុស្សឡើងវិញស្ថានភាពនយោបាយនៅប្រទេសកម្ពុជាទោះជាក្នុងស្ថានភាពបច្ចុប្បន្ននេះគឺមិនទាន់មានភាពប្រសើរនៅឡើយទេតើចំពោះលោកអ្វីដែលជាសារអំពីវិញ្ញាណដល់ថ្នាក់ដឹកនាំទាំងអស់ដើម្បីឲ្យមានដំណោះស្រាយនយោបាយដើម្បីឲ្យមានការផ្សះផ្សាជាតិនោះបាទខ្ញុំនិយាយពេលនេះខ្ញុំនិយាយក្នុងនាមជាយុវជនខ្មែរជាពលរដ្ឋខ្មែរត្រង់ថាខ្ញុំជឿថាសូម្បីតែពលរដ្ឋខ្មែរដែលគាំទ្រគណៈបកប្រជាជនកម្ពុជាដែលពលរដ្ឋខ្មែរដែលគាំទ្រគណៈប្រឆាំងឬក៏ពលរដ្ឋទូទៅក៏គេមិនចង់ឲ្យឃើញពីវិបត្តិនយោបាយកើតឡើងដែរពួយបបាក់រោស៊ីពិបាកក្នុងការធ្វើការរស់នៅគឺធន់ទ្រាំនឹងការចំនួននៃអ្នកនយោបាយដូច្នេះខ្ញុំគិតថាអ្នកនយោបាយទាំងសងខាងជាពិសេសទាំងលោកហ៊ុនសែនទាំងគណៈបកប្រឆាំងដែលដឹកនាំលោកសមរាសីនិងលោកកឹមសុខាហ្នឹងគួរតែយើងទម្លាក់នៅមហិច្ឆតានៃការចង់ឈ្នះចាញ់គ្នាជាលក្ខណៈបុគ្គលនេះយើងត្រូវមកគិតអំពីប្រយោជន៍រួមនៃជាតិ
សូមគិតអាណិតដល់ពលរដ្ឋខ្មែររបស់យើងដែលកំពុងតែចំណាក់ស្រុកមកក្រៅប្រទេសដោយសារអត់មានការធ្វើពលរដ្ឋរបស់យើងដែលកំពុងតែវេទនាបញ្ហាវិបត្តិសេដ្ឋកិច្ចបញ្ហាវិបត្តិសង្គមច្រើនណាស់ដែលយើងត្រូវជួយរាល់អស្ចារ្យអញ្ចឹងលោកហ៊ុនសែនក៏គួរណាស់តែកុំផ្កើនឹងការដឹកនាំជាតិរបស់យើងទៅជាឯកបកទៅជាគុំនេះឡើងវិញធម្មតារដ្ឋធម្មនុញ្ញរបស់យើងបានកំណត់ឲ្យយើងបានដើរទៅលើផ្លូវពហុបកដូច្នេះទេគួរណាស់តែបើកឱកាសឬក៏ផ្ដល់នៅនីតិសម្បទាពេញលេញឡើងវិញឲ្យគណៈបក្សប្រជាជាតិឲ្យ118រូបធ្វើនយោបាយឡើងវិញឲ្យកៅអីក្រុមប្រឹក្សាគុំសង្កាត់មកវិញដើម្បីឲ្យពួកយើងនឹងមានឱកាសក្នុងការធ្វើការបម្រើជាតិព្រោះយើងអត់មាននរណាម្នាក់ដែលជាជួនក្បត់ជាតិនោះទេពលរដ្ឋខ្មែរគឺជាអ្នកដែលស្រឡាញ់ជាតិគឺជាអ្នកដែលចង់ឲ្យជាតិកំខានរបស់គ្នាដូច្នេះខ្ញុំជិតថាបើគិតអំពីប្រយោជន៍ទៅអនាគតវែងឆ្ងាយសម្រាប់កូនចៅរបស់គាត់យុវជននៅឡើយក្រោយធ្វើការជាមួយគ្នាបានដើម្បីសម្រាប់ជាតិមាតុភូមិទាំងមូលដើម្បីឲ្យគាត់ខ្លាចទៅជាបុព្វបុរសខ្មែរមួយក្នុងសម័យកាលដែលចូលនេះឲ្យពលរដ្ឋទាំងអស់ទូទៅគ្រប់គ្រងឲ្យតម្លៃគោរពក្រោយពេលគាត់លាចាកលាចាកលោកដូច្នេះគាត់គួរតែថយក្រោយដើម្បីនិយាយជាមួយខ្មែរដើម្បីចរចាគ្នាខ្មែរនិងខ្មែររកមកស្រ័យបីខ្មែរគឺដើម្បីពលរដ្ឋខ្មែរទាំងមូលបាទបាទសូមអរគុណយ៉ាងជ្រាលជ្រៅលោកយឹមស៊ីណនដែលបានផ្ដល់បទសម្ភាសន៍នេះឲ្យខាងវិទ្យុអាស៊ីសេរីបាទសូមជម្រាបលាលោកអរគុណលោកមុនអូនណារ៉េបាទអាស៊ីសេរីបាទលោកនាងជាទីមេត្រីងាកមកបញ្ហាដែលនៅសេសសល់មិនទាន់មានដំណោះស្រាយនៅឯប្រទេសកម្ពុជាបន្ថែមតទៅទៀតប្រជានេសាទនៅឯតំបន់ព្រៃលិចទឹកឯស្រុកឯកភ្នំខេត្តបាត់ដំបងឯនោះខកចិត្តនឹងអាជ្ញាធរស្រុកដែលបានធ្វើឲ្យមានការយឺតយ៉ាវនៅក្នុងការដកមន្ត្រីអាវុធហត្ថប្រចាំស្នាក់ការ508ចេញពីតំបន់បឹងទន្លេសាបប្រជានេសាទលើកឡើងថាមន្ត្រីអាវុធហត្ថទាំងនេះមិនបានទប់ស្កាត់បទល្មើសនេសាទទេក៏ប៉ុន្តែបាននាំគ្នាប្រព្រឹត្តអំពើពុករលួយពីអ្នកធ្វើនេសាទខុសច្បាប់ទៅវិញហើយតែងតែគៀបសង្កត់បង្ខំទារប្រាក់ពីប្រជាពលរដ្ឋដែលធ្វើរបរនេសាទនឹងជាលក្ខណៈគ្រួសារនឹងជាប្រចាំដូច្នេះមិនអាចទុកឲ្យនៅបន្តទៀតបាននោះទេអ្នកស្រីសូជីវីមានសេចក្តីរាយការណ៍លម្អិតជុំវិញព័ត៌មាននេះប្រជានេសាទនៅស្រុកឯកភ្នំលើកឡើងថាពួកគាត់បាននាំគ្នាដាក់ញត្តិស្នើទៅអភិបាលស្រុកឯកភ្នំដើម្បីឲ្យដកមន្ត្រីអាវុធហត្ថប្រចាំការនៅទីស្នាក់ការលេខ508នៅតំបន់បឹងទន្លេសាបឃុំកោះជីវៀងស្រុកឯកភ្នំជាច្រើនថ្ងៃមកហើយប៉ុន្តែអភិបាលស្រុកមិនទាន់មានវិធានការតាមការស្នើសុំរបស់ពួកគាត់នៅឡើយហើយមន្ត្រីអាវុធហត្ថទាំងនោះនៅតែឈរជើងនៅទីស្នាក់ការរបស់ខ្លួនដដែលប្រជានេសាទឃុំកោះជីវៀងលោកជាសរិនឲ្យដឹងនៅថ្ងៃទី3ខែតុលាថាប្រមាណជា3ឆ្នាំចុងក្រោយនេះប្រជាពលរដ្ឋដែលប្រកបរបរធ្វើនេសាទតូចតាចដើម្បីរកប្រាក់ដោះស្រាយជីវភាពគ្រួសារនៅតំបន់ព្រៃលិចទឹកបឹងទន្លេសាបក្នុងស្រុកឯកភ្នំបានជួបការលំបាកដោយមិនអាចធ្វើនេសាទរកប្រាក់ចំណូលបានដោយពេលមុននោះទេលោកថាកត្តាចម្បងដែលសារមន្ត្រីអាវុធហត្ថប្រចាំការនៅឃុំកោះជីវៀងនេះដែលកន្លងមកតែងតែធ្វើទុកបុកម្នេញមកលើអ្នកនេសាទជាលក្ខណៈគ្រួសារគឺបង្ខំឲ្យបង់ប្រាក់ចន្លោះពី30,000ទៅ50,000រៀលដើម្បីជាធ្នូបានធ្វើនេសាទជាលក្ខណៈគ្រួសារនោះខ្ញុំនិយាយដល់សន្តិសុខភាពអស់ហើយអញ្ចឹងហើយនៅការងារគ្រប់គ្រងជំនាញធម្មជាតិមានសារឋានមានជលផលមានពលិសពោយទីជាហើយណាមានជំនាញវាអស់ហើយហើយចំពោះនឹងមកនៅក្នុងការពីអីគឺអីជំនួសគឺជួយចំទៅវិញហើយហើយយកមកដល់ធ្វើការលើជំនាញហ្នឹងអាមធ្វើជំនាញចាំពីស្គាល់ថានេះមុខរបរពលរដ្ឋលក្ខណៈគ្រួសារអញ្ចឹងចេះដល់អាអត់ចេះជំនាញទៅមកដល់ធ្វើការងារជំនាញវាចេះតែមានលើហ่าធ្វើប្រជានេសាទរូបនេះបន្ថែមទៀតថាចំណែកអ្នកមានលុយកាក់អាចធ្វើនេសាទខុសច្បាប់ដោយសេរីព្រោះអ្នកទាំងនោះបានបង់ប្រាក់ជាច្រើនម៉ឺនរៀលទ
ៅឲ្យមន្ត្រីអាវុធហត្ថខលខូចទាំងនោះហើយបញ្ហានេះធ្វើឲ្យពីមួយឆ្នាំទៅមួយឆ្នាំធនធានមច្ឆាជាតិនៅតំបន់បឹងទន្លេសាបកាន់តែថយចុះហើយបានប៉ះពាល់យ៉ាងខ្លាំងដល់ការរស់នៅរបស់ពួកគាត់ពីបាក់នឹងខ្លែងទៅហើយយើងរៀនទៅវាដើរទៅចឹងទៅហ្នឹងទាំងគេទាំងខ្ញុំគឺប្រទះទៅវាអញ្ចឹងទៅហើយពេលមានម្ដងមកកាលទៅមានអ្នកធំអ្នកធំចុះមកទៅយើងជួយញាត់ទៅគាត់ទៅដល់គាត់ឡោះមកឡោះជារឿងរបស់គាត់ឯងបានទៅណាហើយតើពេលគេដឹងឈ្មោះយើងនឹងអីយើងទៅតាមធ្វើបាបយើងទៀតទៅយើងអ្នកអញ្ចឹងអ្នកអញ្ចឹងអូសម្រាប់នេះវាគ្មានសេរីភាពក្នុងការនិយាយមេបញ្ជាការកងរេចអាវុធហត្ថប្រចាំនៅស្នាក់ការលេខ508នៅឃុំកោះជីវៀងលោកពៅទុំមានប្រសាសន៍ថានៅតំបន់បឹងទន្លេសាបឆ្នាំនេះទឹកធំជាងឆ្នាំកន្លងមកហើយរដូវនេះក៏មិនមានការធ្វើនេសាទខុសច្បាប់នោះទេចំណែកសំណួរពាក់ព័ន្ធនឹងការប្រព្រឹត្តអំពើពុករលួយនោះលោកមិនឆ្លើយតបទេហើយក៏បិទទូរស័ព្ទទៅវិញខ្ញុំវាមិនទៅដឹងច្បាស់ចឹងបងអាចសួរទៅខាងជំនាញជលផលបាទគេច្បាស់ចឹងបងពួកខ្ញុំនៅខាងនេះអត់ច្បាស់ទេបាទច្បាស់ដូចជំនាញចឹងបងនៅខាងជំនាញມັນគេច្បាស់ជាងពាក់ព័ន្ធបញ្ហាបលល្មើសនេសាទចឹងបងបាទវាលិចលុបអស់ហើយនិយាយចំវាលិចហ្មងវាជាប្រវត្តិរបស់បាននេះតែមានរឹសចងអីទេរួចតែចាប់ពីខែ8មកមកដល់ឥឡូវនេះវាទឹកចិត្តឡើងខ្លាំងបងព្រោះឆ្នាំនេះវាខ្លាំងអភិបាលស្រុកឯភ្នំលោកមើលសុផលអះអាងថាថ្មីនេះលោកបានដឹកនាំកម្លាំងសមត្ថកិច្ចចុះទប់ស្កាត់បទល្មើសនេសាទនៅតំបន់ព្រៃលិចទឹកនោះដែរប៉ុន្តែមិនសូវមានប្រជាពលរដ្ឋធ្វើនេសាទខុសច្បាប់ដូចឆ្នាំមុនទេចំណែកការស្នើឲ្យដកមន្ត្រីអាវុធហត្ថចេញពីតំបន់នោះលោកមានប្រសាសន៍ថានេះគ្រាន់តែជាសំណើរបស់ពលរដ្ឋទៅក្នុងវេទិកាសាធារណៈទេចំណែកឯរឿងរ៉ាវពិតប្រាកដដែលសមត្ថកិច្ចប្រព្រឹត្តអំពើពុករលួយនោះលោកពុំបានដឹងទេអភិបាលស្រុករូបនេះបានថែមទៀតថាលោកមិនបានប្រងើកកន្តើយនឹងសំណើរបស់ពលរដ្ឋនោះទេហើយបញ្ហាយឺតយ៉ាវដោយសារតែលោកកំពុងរៀបចំឯកសារបញ្ជូនទៅសមាជិកក្រុមប្រឹក្សាស្រុកដើម្បីប្រជុំវិដំឡៃនិងបញ្ជូនទៅស្ថាប័នពាក់ព័ន្ធបន្តទៀតពួកខ្ញុំជាគណៈវិជាការឯកភាពស្រុកក៏ប៉ុន្តែមានសិទ្ធិតែសម្ពូកងកម្លាំងទាំងទេព្រោះកងកម្លាំងនេះគឺខ្សែបណ្ដោយរបស់ខ្លួនថាសម្រាប់ការបាត់មុននេះទេបើទាំងទៅលើស្ថាប័ននេះបាទអំណរងមានរដ្ឋបាលស្រុកនិយាយបានសម្ដានឹងជួយធ្វើសកម្មភាពជាលិខិតអសររំលឹកបញ្ជូនទៅដាក់លើបន្តណាប៉ុន្តែដំណាងប្រជានេសាទខេត្តបាត់ដំបងលោកហុតហានលើកឡើងថាបទល្មើសនេសាទឆ្នាំនេះមិនបានថយចុះនោះទេហើយមានសន្ទុះកាន់តែខ្លាំងចំណែកអាជ្ញាធរស្រុកឯកភ្នំដែលបានចុះទៅត្រួតពិនិត្យមើលនោះគឺមិនចាំទីតាំងដែលមានការធ្វើនេសាទខុសច្បាប់ទ្រង់ទ្រាយធំនៅក្នុងព្រែកនរិននិងឃុំព្រៃចាស់នោះទេពីព្រោះអ្នករៀបចំដឹកនាំគណៈបញ្ជាការស្រុកមួយនេះទៅមើលតែតំបន់ណាដែលមិនសូវមានការនេសាទខុសច្បាប់លោកហុតហានអះអាងទៀតថាការធ្វើនេសាទខុសច្បាប់នេះបើរំពឹងតែសមត្ថកិច្ចក្នុងមូលដ្ឋានគឺមិនអាចទប់ស្កាត់បានទេព្រោះសមត្ថកិច្ចហាក់ត្រូវរើគ្នាជាមួយនឹងអ្នកប្រព្រឹត្តបទល្មើសពោះខ្ញុំធ្វើការយាកាកន្លងមកយូរហើយខ្ញុំដឹងថានៅបឹងទន្លេសាបមន្ត្រីទាំងអស់ដែលចុះទៅក្នុងបឹងទន្លេសាបគឺគ្មានមន្ត្រីណាដែលមិនបានប៉ះពាល់នៅវត្តមើលនេសាទទេយល់លុយវត្តមើលនេសាទទេគេទៅធ្វើបានតែអតូតូចតែគ្នាគ្មានមានសន្តានគ្មានខ្សែលោហិតប៉ុន្តែផ្លាច់នៅក្នុងឆ្នាំនេះគឺវិជាបរិបទជាពាក្យបានអ្នកដែលប្រព្រឹត្តវត្តមើលដែលអ្នកដាក់វត្តមើលនេះគឺជាពាក្យលុយសមត្ថកិច្ចដែលចុះទៅយល់លុយកាលណាគេទាយក50,000អីចឹងគឺអត់ឲ្យជាពាក្យទេគេដឹងឲ្យយូរមកយូរឲ្យបានទៅថ្ងៃទៅពេលគេចប់អញ្ចឹងបើសិនជាពីតំណប់3តំណប់ស្ថាប័ននៅក្នុងបឹងប្រឡេសាអញ្ចឹងទីជាបរិបទក៏រស់យ៉ាងម៉េចមន្ត្រីសម្រាប់សម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ខេត្តបាត់ដំបងលោកយិនមេងលីក៏សម្គាល់ថានៅតំបន់បឹងទន្លេសាបមានកម្លាំងសមត្ថកិច្ចចម្រុះ
ដាក់ប្រចាំការក្នុងរូបភាពដើម្បីការពារភូមិឃុំមានសុវត្ថិភាពប៉ុន្តែជាក់ស្ដែងមិនមែនដូច្នោះឡើយដោយលោកប្រដូចការដាក់កងកម្លាំងយ៉ាងច្រើននោះគឺធ្វើឲ្យអន្សមខ្លោចទៅវិញទេលោកយិនមិញលីស្នើឲ្យអាជ្ញាធរខេត្តបាត់ដំបងពិនិត្យមើលសំណើនេះឲ្យបានម៉ត់ចត់ហើយត្រូវដោះស្រាយជូនប្រជាពលរដ្ឋឲ្យបានឆាប់ដើម្បីកុំឲ្យមានការរិះគន់ពីពលរដ្ឋពីបញ្ហាសមត្ថកិច្ចហើយធ្វើបាបពលរដ្ឋក្រីក្រដោយពេលមុនទៀតបញ្ហាអត់នេះមិនមែនទើបតែកើតនៅក្នុងឆ្នាំនេះទេកើតយូរហើយក៏ប៉ុន្តែប្រជាពលរដ្ឋគាត់ចេះតែទ្រាំគាត់ចេះតែដើរល្អឧបសត្វសត្វស៊ីគ្នាគាត់ពីកន្លែងមួយទៅកន្លែងមួយដោយគាត់ថារោគស្ថាប័នដែលគាត់ជឿទុកចិត្តបានដើម្បីធ្វើការដោះស្រាយឥឡូវនេះដោយសារតែមានការចុះទៅធ្វើវេទិកាឬក៏រៀបចំប្រជុំនៅទីនោះប្រជាពលរដ្ឋរូបបានលើកឡើងថាតម្លៃឬកង្វល់របស់លោកហើយបានលើកដាក់ញត្តិនេះបានន័យថាគ្រប់ទ្រាំនេះបានហើយបានធ្វើការដាក់ញត្តិដល់អាជ្ញាធរឲ្យធ្វើការដោះស្រាយហើយបើយើងមិនធ្វើការដោះស្រាយគេបានលើកថាយើងមិនមែនជាអ្នកបំរើប្រជាប្រដ្ឋទេផ្ទុយនឹងគោលនយោបាយរបស់រដ្ឋាភិបាលណាទី1ថាអស់លោកដែលជាមន្ត្រីជាអ្នកបំរើប្រជាប្រដ្ឋមិនមែនជាម្ចាស់របស់ប្រជាប្រដ្ឋទេមិនមែនជាអ្នកអង្គុយបញ្ជាប្រជាប្រដ្ឋទេប្រជានេសាទនិងមន្ត្រីសង្គមស៊ីវិលសម្ដែងការព្រួយបារម្ភថាពីមួយឆ្នាំទៅមួយឆ្នាំបរិមាណត្រីនៅតំបន់បឹងទន្លេសាបកាន់តែថយចុះបន្តិចម្ដងបន្តិចម្ដងប្រសិនបើរដ្ឋអំណាចរបបលហ៊ុនសែននៅតែបន្តឲ្យអាជ្ញាធរមូលដ្ឋានមើលការខុសត្រូវដោយមិនមានការទប់ស្កាត់ឲ្យបានឆាប់ទេគឺត្រីទាំងតូចទាំងធំនឹងហិនហោចពីតំបន់បឹងទន្លេសាបក្នុងពេលដ៏ឆាប់ខាងមុខនេះលោកហុតហានអះអាងថានៅពេលដែលអស់ត្រីពីតំបន់នោះនឹងធ្វើឲ្យប៉ះពាល់ដល់ពលរដ្ឋរាប់ពាន់គ្រួសារនៅក្នុងស្រុកឯកភ្នំដោយសារតែពួកគាត់រស់នៅលើទឹកគ្មានដីដាំដុះដោយពលរដ្ឋនៅតំបន់ផ្សេងទេហើយពួកគាត់ត្រូវពឹងផ្អែកទាំងស្រុងទៅលើរបរនេសាទដូច្នេះពួកគាត់នឹងត្រូវធ្វើចំណាកស្រុកទៅរស់នៅតំបន់ផ្សេងនិងទៅប្រទេសថៃកាន់តែច្រើនដើម្បីរកប្រាក់ដោះស្រាយជីវភាពគ្រួសារចំណែកកុមារតូចៗក៏ប្រឈមជួបគ្រោះមិនចេះអសរដោយសារតែពួកគេមិនបានចូលសាលារៀនព្រោះត្រូវរស់នៅតាមឪពុកម្ដាយនៅឯក្រៅប្រទេសនេះខ្ញុំសុជីវីអាស៊ីសេរីប្រធានាទី Washington បាទលោកអ្នកស្ដាប់ជាទីមេត្រីក្រៅពីលោកអ្នកអាចស្ដាប់វិទ្យុអាស៊ីសេរីតាម YouTube និងតាម Facebook និងតាមគេហទំព័ររបស់អាស៊ីសេរីនោះលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីតាមរយៈរលកធារកាសខ្លីឬហៅថា Short Wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធារកាសខ្លី13740 kHz ស្មើនឹងកម្ពស់22ម៉ែត្រនិង15275 kHz ស្មើនឹងកម្ពស់20ម៉ែត្រចំណាយឯពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះយប់តាមរយៈរលកធារកាសខ្លី9700 kHz ស្មើនឹងកម្ពស់31ម៉ែត្រនិង12140 kHz ស្មើនឹងកម្ពស់25ម៉ែត្របាទលោកនាងជាទីមេត្រីងារមកព័ត៌មានពីខេត្តប្រស័យហនុឯណោះវិញតុលាការខេត្តនេះនៅថ្ងៃពុធទី3ខែតុលានេះក៏បានប្រកាសសាលក្រមដាក់ពន្ធនាគារគឺប្រឲ្យប្រជាពលរដ្ឋសហគមន៍អូខ្សាច់4នាក់ហ្នឹងឲ្យម្នាក់ម្នាក់ជាប់ពន្ធនាគាររយៈពេល1ឆ្នាំនិងត្រូវពិន័យជាប្រាក់ចំនួន20លានរៀលពាក់ព័ន្ធទៅនឹងករណីចំនួនដីធ្លីមេធាវីការពារក្តីឲ្យប្រជាពលរដ្ឋសង្គមស៊ីវិលនិងពលរដ្ឋមានបញ្ហាដីធ្លីថាការសម្រេចរបស់តុលាការនេះគឺជារឿងអយុត្តិធម៌លោកវ៉ែនសមេតមានសេចក្តីរាយការណ៍លម្អិតជុំវិញព័ត៌មាននេះពាក្យថាតុលាការពុករលួយនិងអយុត្តិធម៌ណាស់ត្រូវបានពលរដ្ឋមានចំនួនដីធ្លីស្រែកនិងត្រហោយំនៅមុខតុលាការសាលាដំបងខេត្តព្រះសីហនុពលរដ្ឋដែលរងការចោទប្រកាន់ម្នាក់លោកស្រីលុចទូចដែលត្រូវឆ្មាំពន្ធនាគារបញ្ជូនទៅឃុំខ្លួនបន្តនៅពន្ធនាគារបាននិយាយទាំងយំសោកថាអយុត្តិធម៌ណាស់អ
ទោះបីតឡាកាកាត់ឲ្យអ្នកទាំង4នាក់ជាប់ទោសម្នាក់មួយឆ្នាំប៉ុន្តែពួកគេអនុវត្តទោសត្រូវជាប់ពន្ធនាគាររយៈពេល7ខែទោសនៅសល់3ខែទៀតត្រូវព្យួរដូច្នេះពួកគេនឹងរួចទោសក្នុងរយៈពេល2ខែទៀតករណីចំនួនដីធ្លីនៅសហគមន៍អូខ្សាច់ភូមិ4ឃុំអូត្រេសស្រុកស្ទឹងហាវនេះក្រុមពលរដ្ឋបានចូលទៅរស់នៅក្នុងតំបន់នេះចាប់តាំងពីឆ្នាំ1992ហើយនៅឆ្នាំ2007ទើបក្រុមឈ្មួញអ្នកមានលុយនិងមានអំណាចចោទប្រកាន់ក្រុមពលរដ្ឋថាចូលទៅរស់នៅលើដីរបស់ពួកគេដោយសំអាងថាពួកគេមានប្លង់កម្មសិទ្ធិពលរដ្ឋទាំង4រូបត្រូវបានដាក់បណ្ដឹងឈ្មោះតាមតាប់មានងារជាអង្គការនិងឈ្មួញរកស៊ីដីធ្លីម្នាក់ទៀតឈ្មោះលុញវណ្ណៈប្តឹងពីបទប្រើហិង្សាលើអ្នកកាន់កាប់អចលនវត្ថុដោយសុចរិតប្រជាសហគមន៍ចំនួន13សហគមន៍នៅខេត្តព្រះសីហនុអះអាងថាពួកគេនឹងនាំគ្នាទៅទាមទារតវ៉ានៅក្រុងភ្នំពេញបន្តទៀតដើម្បីឲ្យមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនបានដឹងអំពីរឿងនេះមេធាវីរបស់ពលរដ្ឋលោកមេធាវីពុទ្ធាវីលើកឡើងថាលោកបដិសេធមិនទទួលយកសារក្រមនេះទេដោយសារតែតឡាកាមិនបានបង្ហាញផុសតាងគ្រប់គ្រាន់ដាក់បន្ទុកកូនក្តីរបស់លោកលោកមេធាវីលើកឡើងទៀតថាការសំអាងរបស់ដើមមិនដឹងដែលមានតែបានកម្មសិទ្ធិដីធ្លីនោះក៏មិនសមហេតុផលដែរព្រោះបានកម្មសិទ្ធិនោះត្រូវបានអាជ្ញាធរនរីកោបាត់ទៅហើយកាលពីឆ្នាំ2002ហេតុអ្វីបានជាភាគីដើមមិនដឹងមានបានកម្មសិទ្ធិនេះទៀតចំពោះកូនក្តីខ្ញុំអយុត្តិធម៌ត្រង់ថាគាត់អត់បានទៅបំពេញលើកម្មសិទ្ធិរបស់ភាគីដើមមិនដឹងទេហើយចំពោះកម្មសិទ្ធិលើដីដែលកម្មសិទ្ធិភាគីដើមមិនដឹងមានទំហំដល់80ហិកតាហើយ80ហិកតាតើ4អ្នកនេះវាបំពេញលើដីទំហំប៉ុណ្ណាបើចៅក្រមទើបសួររកអត់ទាន់ឃើញហ្នឹងចៅក្រមទើបសួរបងចៅក្រមរកមិនទាន់ឃើញថាការបំពេញហ្នឹងប្រមាណការ៉េប្រមាណតែតាបាទអរការរកឃើញថាឥឡូវនេះកូនក្រុមយុទ្ធនាការនេះបានបំពេញលើភាគីរបស់ដើមបណ្ដឹងឈ្មោះតាំងតានេះថាប្រមូលប៉ុណ្ណេះការ៉េប៉ុណ្ណេះការ៉េខ្ញុំនឹងសុខចិត្តថាឲ្យកូនក្រុមនឹងជាប់ចោះបាទតែនេះអត់ចប់រកអត់ទាន់ឃើញផងតោះជាប់តែម្ដងមន្ត្រីសង្គមស៊ីវិលក្នុងខេត្តព្រះសីហនុដែលបានតាមដានដំណើររឿងនេះសង្កេតឃើញថាករណីចំនួនដីធ្លីនេះគឺជាការរំលោភដីធ្លីមកលើក្រមពលរដ្ឋជាប្រព័ន្ធពីសំណាក់ឈ្មោះមានលុយនិងមន្ត្រីមានអំណាចហើយពួកគេប្រើឥទ្ធិពលមកលើប្រព័ន្ធតុលាការពលរដ្ឋនិងអាជ្ញាធរមូលដ្ឋានសហគមន៍អូខ្សាច់អះអាងថាការដែលភាគីដើមមិនដឹងមានប្លង់កម្មសិទ្ធិលើដីមានចំនួននេះមិនត្រឹមត្រូវតាមច្បាប់នោះទេព្រោះដីតំបន់នោះជាដីគម្របព្រៃឈើដែលអាជ្ញាធរមិនអាចចេញប្លង់កម្មសិទ្ធិបាននោះទេអ្នកសម្របសម្រួលនៃសមាគមសម្ព័ន្ធសហគមន៍កសិករកម្ពុជាក្នុងខេត្តព្រះសីហនុលោកញ៉ាល់ភៀបដែលតាមដានសវនាការនេះសង្កេតឃើញថាមេធាវីការពារក្តីឲ្យដើមមិនដឹងមានភស្តុតាងតែមួយគត់គឺបានកម្មសិទ្ធិដីធ្លីដែលពួកគេបានធ្វើកាលពីអំឡុងឆ្នាំ1995ប៉ុន្តែលោកយល់ថាការសំអាងបែបនេះគឺខុសទៅនឹងទស្សនវិជ្ជាច្បាប់និងទស្សនវិជ្ជាពិតប្រាកដនៃតំបន់អូខ្សាច់កាលពីជំនាន់នោះឆ្នាំ1995គឺมันអាចទៅរួចទេដោយលើកថាកាលពីចំនួនហ្នឹងគឺខ្ញុំទៅតែក្រសួងបានដីហ្នឹងក៏អត់ស្គាល់បានបង្កើតដែរអញ្ចឹងអគ្គនាយកដ្ឋានសូយាដីហ្នឹងគឺទីស្ដីការគណៈរដ្ឋមន្ត្រីនៅឡាយហើយតំបន់ហ្នឹងទៀតសោតគឺជាតំបន់ប្រទៀងប្រសងមានសង្គ្រាមរវាងកងទ័ពកម្ពុជាប្រជាធិបតេយ្យនិងកងទ័ពរដ្ឋកម្ពុជាអញ្ចឹងគឺมันអាចមានជំនាញសូយាដីណាឬក៏អ្នកណាអាចឡើងទៅធ្វើប៉ាន់ឬក៏វត្តពេកអីនៅតំបន់ហ្នឹងបានទេ
ចំណែកឯពលរដ្ឋមានបញ្ហាដីធ្លីម្នាក់ដែលមិនពេញចិត្តចំពោះការសម្រេចរបស់តុលាការលោកស្រីញ៉ាញសូនស្នើទៅលោកហ៊ុនសែនឲ្យជួយអន្តរាគមន៍ដល់ពលរដ្ឋទាំង4រូបដែលរងការចោទប្រកាន់លោកស្រីព្រួយបារម្ភថាបើតុលាការសម្រេចឲ្យក្រុមឈ្មួញមានអំណាចឈ្នះក្តីដូច្នេះនឹងធ្វើឲ្យក្រុមឈ្មួញផ្សេងទៀតបន្តរំលោភដីធ្លីពលរដ្ឋបន្តទៀតព្រោះលោកស្រីសព្វថ្ងៃកំពុងរងការគំរាមកំហែងពីក្រុមឈ្មួញទាំងនោះដែរលោកនួតដល់នាក់នេះឲ្យអត់ស្រុកតែតោះលោកសម្ដេចជួយផងលោកទៀវសម្ដេចបេតាជាតិលោកជួយកូនចៅបើលោកមិនជួយទេកូនចៅពិតជារងកម្មរងទុក្ខរងភ័យទឹកភ្នែកទេខ្លាចជាច្បាប់ខ្ញុំលែងចេញអស់ហើយលោកមេធាវីការពារឲ្យពលរដ្ឋទាំង4ថានឹងប្តឹងសេចក្តីសម្រេចរបស់តុលាការខេត្តព្រះសីហនុទៅសាលាអតោបន្តទៀតខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកអ្នកស្ដាប់ជាទីមេត្រីតកតងជាមួយនឹងព័ត៌មានមកពីខាងខេត្តស្វាយរៀងឯណោះក្រុមកសិករដែលរងការចោទប្រកាន់ថាបានរំលោភកាន់កាប់ដីឯកជនរបស់រដ្ឋនៅក្នុងស្រុករមៀហែក4នាក់ឲ្យដឹងថាតុលាការខេត្តស្វាយរៀងបានសម្រេចលើកពេលជំនុំជម្រះករណីរបស់ពួកគាត់ដោយសារតែកាលាបញ្ជីជាប់រវល់ទៅធ្វើបន់សង្គមស៊ីវិលខ្លាំមើលករណីនេះចង់ឃើញឲ្យមានការសម្របសម្រួលគ្នាដើម្បីបញ្ចប់ចំនួនដើម្បីឲ្យគ្រប់ភាគីទទួលយកបានជាជាងការបន្តប្តឹងឡើងតុលាការដែលធ្វើឲ្យករណីនេះនៅតែបន្តអូសបន្លាយលោកនាងរងចាំស្ដាប់ព័ត៌មាននេះនៅក្នុងការផ្សាយនៅវេលាព្រឹកស្អែកនេះបាទសូមអរគុណងារមកព័ត៌មានតកតងជាមួយនឹងលោកនាយរដ្ឋមន្ត្រីសំទោសអនុប្រធានគណៈបក្សសង្គ្រោះជាតិនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃឯណោះវិញលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនឹងបានផ្ដល់ថវិកាចំនួន 50,000 ដុល្លារដើម្បីលើកទឹកចិត្តដល់កងកម្លាំងសមត្ថកិច្ចនៅក្នុងប្រតិបត្តិការចុះបង្ក្រាបជនសង្ស័យមួយក្រុមដែលអាជ្ញាធររបស់លោកហ៊ុនសែនអះអាងថាជាប់ពាក់ព័ន្ធទៅនឹងការជួញដូរនិងលាក់ទុកអាវុធខុសច្បាប់ប៉ុនប៉ងផ្ដួលរំលំរបបក្រុងភ្នំពេញសមត្ថកិច្ចបានចាប់ខ្លួនជនសង្ស័យកាលពីថ្ងៃទី2ខែតុលាឈ្មោះប៊ុនប្រសើរនៅខេត្តព្រះវិហារចោតបរិសុទ្ធវ័យ42ឆ្នាំនេះថាជាសមាជិកចលនារណសិរ្សរំដោះជាតិខ្មែរនិងជាមេខ្លោងក្រុមជួញដូរអាវុធខុសច្បាប់ក៏នឹងប៉ុនប៉ងផ្ដួលរំលំរបបក្រុងភ្នំពេញបង្កអសន្តិសុខនិងប្រព្រឹត្តបទល្មើសផ្សេងៗទៀតក្រោយការចាប់ខ្លួននឹងបញ្ជូនខ្លួនពីខេត្តព្រះវិហារទៅសាកសួរនៅឯនាយកដ្ឋានប្រឆាំងភេរវកម្មនិងអង្គការឆ្លងដែននៃអគ្គស្នងការនគរបាលជាតិសមត្ថកិច្ចដកហូតបានកំភ្លើងអាការ47មួយដើមអាវុធខ្លី1ដើមគ្រាប់បែក4គ្រាប់កាមេរ៉ា1គ្រឿងកុំព្យូទ័រ1គ្រឿងម្សៅក្រាមពណ៌ស1គីឡូក្រាមម្សៅពណ៌លឿង1គីឡូក្រាមកំជ្រួចដែលអាចកែច្នៃធ្វើគ្រាប់បែកកែវឈុតកំជ្រួចដែលអាចកែច្នៃធ្វើគ្រាប់បែកសំទោសនិងកែវឆ្លោះ3គ្រឿងនិងលិខិតឆ្លងដែន1កាលពីថ្ងៃទី22ខែកញ្ញាកន្លងទៅនេះសមត្ថកិច្ចរាជធានីភ្នំពេញបានចាប់ខ្លួនមនុស្ស8នាក់នៅក្នុងនោះមានស្ត្រីម្នាក់ផងដោយចោទថាលាក់ទុកអាវុធ28ដើមស្ថិតនៅឯសង្កាត់បន្សាំងខណ្ឌព្រែកភ្នៅសាលាដំបងរាជធានីភ្នំពេញបានសម្រេចចោទប្រកាន់មនុស្សទាំង8នាក់នោះពីបទរៀបចំចាប់តាំងក្រុមជនប្រដាប់អាវុធសន្និធិអាវុធនិងគ្រឿងរៀបចំឲ្យឬក៏ផ្ទុកគ្រឿងផ្ទុះដោយគ្មានការអនុញ្ញាតនិងចូលរួមនៅក្នុងក្រុមជនប្រដាប់អាវុធតាមមាត្រា485 486 489នៃក្រមព្រហ្មទណ្ឌតើតទៅនឹងរឿងនេះដែរប្រធានចលនារណសិរ្សរំដោះជាតិខ្មែរលោកសំសេរីបានបដិសេធនៅក្នុងកិច្ចសម្ភាសជាមួយនឹងវិទ្យុអាស៊ីសេរីកាលពីសំទុះទូរទស្សន៍អាស៊ីសេរីកាលពីយប់ថ្ងៃទី2ខែតុលាថាលោកមិនបានជាប់ពាក់ព័ន្ធជាមួយនឹងមនុស្ស8នាក់ដែលសមត្ថកិច្ចបានចាប់ខ្លួននោះទេលោកសំសេរីចោទអាជ្ញាធរក្រុងភ្នំពេញថាបានប្រើល្បិចកលទុច្ចរិតបង្កើតប្រតិការដើម្បីបង្ខូចគេឈ្មោះក្រុមលោកដែលមិនបានប្រើអំពើហិង្សានោះឡើយ
បានលោកនាងជាទីមេត្រីក្នុងឱកាសបុណ្យភ្ជុំបិណ្ឌនេះក៏មានសេចក្តីអំពាវនាវនិងសេចក្តីប្រកាសមួយពីខាងរបបលហ៊ុនសែនដែរជាពិសេសធនាគារជាតិដោយថាប្រសិនបើលោកនាងកំពុងស្វែងរកប្រាក់កម្ចីប្រាក់ឬក៏កម្ចីប្រាក់ផ្លូវការសូមប្រុងប្រយ័ត្នខ្លាចចាញ់បោកឈ្មួញធនាគារជាតិនៃកម្ពុជាអំពាវនាវឲ្យប្រជាពលរដ្ឋទូទៅឲ្យមានការប្រុងប្រយ័ត្នខ្ពស់ដោយជៀសវាងការប្រើប្រាស់សេវាកម្ចីក្រៅផ្លូវការដែលអាចប្រឈមទៅនឹងការចាញ់បោកល្បិចកលរបស់ឈ្មួញដែលចងការប្រាក់និងហានិភ័យផ្សេងទាំងនេះគេជឿរកឃើញថាមានការផ្ញើសារតាក់ទងនៅក្នុងប្រព័ន្ធទូរស័ព្ទដោយឃោសនាផ្ដល់ប្រាក់កម្ចីរហ័សដោយមិនចាំបាច់ឲ្យមានឯកសារឬក៏ទ្រព្យបញ្ចាំបញ្ហានេះកំពុងតែកើតមាននៅឯរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តក្រុងនានានៅក្នុងប្រទេសកម្ពុជាធនាគារជាតិនៃកម្ពុជាចាត់ទុកទង្វើនេះថាជាអំពើខុសច្បាប់ស្ដីពីគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុដោយក្រុមហ៊ុនឬក៏បុគ្គលទាំងនោះមិនទទួលបានការអនុញ្ញាតឲ្យផ្ដល់សេវាប្រាក់កម្ចីពីធនាគារជាតិនៃកម្ពុជានោះទេបាទលោកអ្នកនាងទើបបានតែស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូននៅខ្ញុំបាទមួងណារ៉េតជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងនៃការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះបាទលោកអ្នកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីអត្ថន័យនៃការបោះបាយបិណ្ឌនៅក្នុងរដូវបុណ្យភ្ជុំបិណ្ឌសេចក្តីរាយការណ៍ពិស្ដាបាទនៅក្នុងអំឡុងពេលដែលពលរដ្ឋទូទាំងប្រទេសកំពុងតែប្រារព្ធពិធីបុណ្យកាន់បិណ្ឌតាមទំនៀមទម្លាប់ពួកគេតែងតែនាំគ្នាក្រោកពីព្រឹកព្រលឹមប្រហៀមស្រាងស្រាងដើម្បីទៅបោះបាយបិណ្ឌជុំវិញព្រះវិហារនៅតាមវត្តអារាមនីមួយៗតើពិធីបោះបាយបិណ្ឌនេះមានទស្សនៈនិងអត្ថន័យបែបណានោះចំពោះប្រជាពលរដ្ឋខ្មែរលោកជាតិចំណានមានសេចក្តីរាយការណ៍អំពីរឿងនេះក្រុមពលរដ្ឋដែលទៅបោះបាយបិណ្ឌនាំគ្នាក្រោកតាំងពីម៉ោង12ឬម៉ោង2ទៀបភ្លឺដើម្បីរៀបចំបាយដំណើបធូបទៀនផ្លែឈើនិងទង់ក្រពើរួចនាំយកទៅវត្តយ៉ាងយូរបំផុតត្រឹមម៉ោង4ទៀបភ្លឺទើបពួកគេទៅដល់វត្តការបោះបាយបិណ្ឌនេះពលរដ្ឋខ្មែរមានជំនឿថានឹងបានទៅដល់ញាតិសន្តានដែលកើតជាប្រេតដោយប្រេតទាំងនោះខ្លាចពន្លឺថ្ងៃដូច្នេះហើយទើបគេត្រូវបោះបាយបិណ្ឌឲ្យបានមុនព្រះសូរិយារះបើគេមើលពីចម្ងាយឃើញភ្លើងធូបទៀនទៅមុខតិចៗវិលជុំវិញព្រះវិហាររីឯគណៈកម្មការអាចារ្យវត្តបានរៀបចំដាក់ចានជ័រទំហំធំល្មមនៅគៀនវិហារនោះដើម្បីឲ្យពលរដ្ឋដាក់បាយបិណ្ឌនិងដោតធូបនៅទីនោះតែកាន់បាយបិណ្ឌនិងមានដោតទង់ក្រពើពីលើបាយបិណ្ឌផងនោះពលរដ្ឋនោះនៅក្រុងភ្នំពេញម្នាក់អ្នកស្រីស៊ីនមួយគីឲ្យដឹងថាអ្នកស្រីបានភ្ញាក់តាំងពីម៉ោង12យប់ដើម្បីរៀបចំបាយម្ហូបនិងគ្រឿងបូជាផ្សេងៗអ្នកស្រីយល់ថាបើតាមជំនឿដែលចាស់ចាស់និយាយតគ្នាបាយបិណ្ឌនេះនឹងបានដកដូនតាសាច់ញាតិរបស់អ្នកស្រីដែលបានចែកឋានរំលាយកាយទៅហើយនោះមកបើនិយាយពីផ្ទះវិញក្រោកតាំងម៉ោង12រហូតដល់បាយដេកអត់លក់អស់នឹងឯងនឹកឃើញមកវត្តឯងបានព្រះស្លាដែរតាឡាក្នុងខ្លួនវាអត់មានស្មុកស្មាញអីទាំងអស់បើយើងអត់បានមកធ្វើដូចមានអារម្មណ៍មួយថាអត់សុវត្ថិចិត្តដូចវាអត់មានអារម្មណ៍ថា
វាស្រឡះក្នុងខ្លួនណាដល់យើងឃើញហ្នឹងស្រឡះហ្មងដឹងថាអូបានទុបបីតិចច្រើនយើងនឹងបានរបស់យើងកំពុងតែដើរជុំវិញវិហារហើយខ្សឹបតិចតិចហើយឈ្មោះដូនតាដែលបានចែកឋានទៅទាំង7សណ្ដានលោកស្រីសនកំចរនិយាយថាលោកស្រីតែងតែឆ្លៀតមកបោះបាយបិណ្ឌជារៀងរាល់ឆ្នាំលោកស្រីសង្ឃឹមថាដូនតាដែលចែកឋានទៅហើយអាចទទួលយកទៅសេពសោយនៅអ្វីដែលលោកស្រីយកមកធ្វើពិធីនៅពេលនេះចិត្តសង្ឃឹមនិងសង្ឃឹមក្មួយសង្ឃឹមថាចដូនយតាដែលចែកឋានទៅហើយចេះតែនឹករំលឹកឈ្មោះគាត់ទាំងអស់ទាំងចដូនយតាមកកុំទាំងអស់ហ្នឹងសំលៀមរបស់ថ្មែយើងតែប៉ុណ្្នឹងក្មួយមករត់ឡានចដូនយតាមកកុំមកម៉ែឪប្រាប់មកធ្វើអញ្ចឹងអាចារ្យវត្តសិរីគៀនឃ្លាំងលោកចៃសវណ្ណរានិយាយថាតាមជំនឿពេលបោះបាយបិណ្ឌគឺត្រូវហៅឈ្មោះសាច់ញាតិឬជីដូនជីតាឲ្យបានត្រឹមត្រូវទើបប្រែតនោះអាចទទួលបាននៅអ្វីដែលសាច់ញាតិរបស់ខ្លួនបានឧទ្ទិសជូនលោកបន្តទៀតថានៅពេលបោះបាយបិណ្ឌជុំវិញព្រះវិហារ3ជុំរួចហើយគេត្រូវយកបាយបិណ្ឌនោះទៅធ្វើពិធីនៅឆ្ងាយពីព្រះវិហារបន្តិចឬធ្វើនៅមាត់ទឹកព្រោះគេមានជំនឿថាប្រែតដែលមានកម្មច្រើនមិនអាចចូលមកដល់វិហារដើម្បីសេពសោយបាយបិណ្ឌបាននោះទេអានឹងគេចានជောគេយកមកលក់នេះឬមួយខ្លះគេដាក់ជើងពៀនមកពីផ្ទះរបស់គេដោតធូបចឹងមកពីទំលាប់ចឹងគេបោះដុំបាយនឹងលហូតមកជុំនឹងបោះមកជុំបោះ3ចុំគេຕົកប្រហែលស្ទង់តែ3 4ដុំឯដើម្បីយកទៅឆាក់នៅមាត់ទន្លេដើម្បីដល់ញាតិការមិនដឹងគាត់ទៅកើតជាប្រេតឬទៅកើតជាដេតឆានយ៉ាងណាទេលោកអាចារ្យចៃសវណ្ណរាឲ្យដឹងទៀតថាវត្តអារាមត្រូវបានរៀបចំទីធ្លារួចរាល់អស់ហើយដើម្បីទទួលពុទ្ធបរិស័ទដូចជាសម្អាតទីធ្លាដាក់ចានឆ្នាំងឬជើងពានដើម្បីដាក់បិណ្ឌលោកអាចារ្យថានៅវត្តសិរីគៀនឃ្លាំងមានរៀបចំពិធីសូត្រធម៌និងបោះបាយបិណ្ឌនៅជិតមាត់ទន្លេឆ្ងាយពីព្រះវិហារព្រោះគេយល់ថាអ្នកមានកម្មខ្លាំងមិនអាចទទួលបាយបិណ្ឌនៅព្រះវិហារបានទេកម្មនៅតិចតួចអាចមកដល់ព្រោះកាលណាព្រះវិហារនេះមានការបញ្ចុះខណ្ឌសីមាវាមានសីមាព្រះមិនអាចឡើងតោងសីមាហើយក៏យើងមិនអាចដាក់តាមលបងនឹងបានដែរអញ្ចឹងយើងបោះហើយយើងទៅនោះយើងវែកដាក់ដើម្បីនឹងហៅឈ្មោះដូនតាកងមកចដូនតាដែលកើតជាព្រះកើតជាទេរឆានកើតជាអញ្ចឹងទៅហើយបានមកសែកសោយអញ្ចឹងគឺហៅឲ្យចំឈ្មោះចំពោះមេត្តានិងបុព្វការីគុណមេត្តារបស់យើងដែលកើតទៅជាព្រះនោះ